មានមែនបាទជួបគ្នាម្ដងទៀតហើយបាទថ្ងៃនេះ live ខុសធម្មតាបន្តិចដោយសារបាទដោយសារយ៉ាងម៉េចគឺអត់មានអត់មានដងសម្រាប់ live អញ្ចឹងបងប្អូនដែលត្រូវការបាទ smartphone សេរីបាទណាមួយខ្ញុំផ្លេចបាទដាក់លេខទីតាំងបាទថ្ងៃនេះរៀងស្អាតស្អាតបន្តិចឃើញអត់អត់តើឃើញ comment ទេបាទតើឃើញ comment បងប្អូនទេបងប្អូនអើយ comment ហ្នឹងបាទបាទតោះអញ្ចឹងជួបគ្នាម្ដងទៀតហើយបាទស្មីសុស្ដីបាទឥឡូវថ្ងៃនេះគាត់នឹងបង្ហាញជូនបងប្អូនថាមានស្តុកបាទដូចជា7 Plus បាទនេះ7 Plus 6 Plus បងណា6 Plus 164G ស្អាតតែម្ដងបាទឥឡូវជួយ share ឲ្យបាន5 5 10 10រត់បិទវាមករត់មកមកនេះរត់បាទហើយអញឈប់លើទូរស័ព្ទហើយកាត់មកគុយកាត់ទូរស័ព្ទកាត់លើយូរថាបាទតោះបងមក power bank ស្រស់ស្អាតមែនតើថ្មីតឡាងតាំងតែម្ដងបាទថ្ងៃនេះគឺចែកណាអូអរគុណច្រើនបាទថ្ងៃនេះគឺចែកជូន15 power bank បងប្អូនមក15 power bank ហើយថ្ងៃនេះ G64 មានបាទ G6 គឺមានតម្លៃល្អមែនតើបាទថ្ងៃនេះបាទអញ្ចឹង power bank នេះគឺចែកជូន free បងប្អូនទៅសេថាបាទ free power bank ហើយជួយ share ឲ្យម្នាក់5 5 10 10មកបាទថ្ងៃនេះគឺខ្ញុំបញ្ញាបន្តិចបាទជួយ share ចានដងហើយអរគុណចានSHA អត់មានទេបង SHA អត់មានទេអូឡើងពី review ហ្នឹងទៅលើបាទមករត់ជួយគួយកាត់បាទមើល live បាទថ្ងៃនេះស្អាតបាទស្អាតស្អកឃើញទេបងថ្ងៃនេះអត់បានដកដង selfie មកទេបាទតោះឥឡូវអត់មានអីថ្មីបង្ហាញជូនទេគ្រាន់តែថាជួយ share មកហើយ free power bank ជូនម្នាក់មួយតែម្ដងបាទម្នាក់មួយតែម្ដងបងមកម្នាក់មួយបាទដោយសាររវល់ឥឡូវថ្ងៃនេះគឺខ្ញុំចូលស្តុកថ្មីទៀតអើយ iPhone គេឲ្យមកឡៃឡុងទៀតហើយបងប្អូនសុបាយដែរទេបងប្អូនណាយក iPhone ថ្ងៃនេះគឺអត់ខុសទេបងប្អូនណាមានលុយចាំទិញ iPhone គឺអត់ខុសទេបាទថ្ងៃនេះហើយថ្ងៃនេះក៏ខ្ញុំមានប្រភេទគេហៅថាបាទ GG សេចដែរបាទ GG សេចដែរអង្គុយកត់លេខហ្នឹងហើយកណិចម៉ាញ់បន្តិចម៉ាញ់បន្តិចកងកណិចម៉ាញ់បន្តិចកងទ័រម៉ាញ់បន្តិចធម្មតាបាទកណិចម៉ាញ់បន្តិចធម្មតាវិញបាទ Free Power Bank បងទៅសេមកបងបាទបាទបងយកថ្ងៃមុនកាចណាស់អូកាចអីបងអើយបាទ XS Max មាន XS Max បាទត្រឹមតែ700ជាងបន្តិចទេបាទសេះហើយហើយបាទ free power bank អរគុណច្រើនឡាញ់អូនឯងបងឲ្យបិទអានេះទីមកអូនឯងចាំយកទូរស័ព្ទមួយមួយធ្វើឲ្យចប់ហើយបិទវាបិទមកបិទឲ្យដល់ក្រុមបាទបាទបាទអរគុណច្រើនហើយលើទូរស័ព្ទនិយាយសលេងតិចតិចតិចទៅបងចាប់ដើមថ្ងៃហើយបាទរត់កាត់តាន់ទេហើយមានកាត់អត់នឹងដែរចង់អើណាំងមួយហ្មងអត់មានស្អីអត់ទេត្រូវក្រាស់មួយបាត់បិទមកកាត់ណាយកនេះហ្មងណាចាំទៅប៉ុណ្ណេះគ្រាន់នេះហ្មងមើលក្រដាស់ទៀតមានទេឡាញ់ជួយក្រដាស់ឲ្យវាស្អីនោះរឹតហោមហោមហ្នឹងកាយកាយក៏មើលបាត់ជួយវាទីបាទអរគុណចានបាទលក់នៅ City Mall ឥឡូវខ្ញុំចង់បាន500 view សិនបាទដើម្បីទទួលបានតម្លៃពិសេសបាទមានតម្លៃសូព្រីមមកស្អីស្អាតមាន $10ទេបាទ $10បាទទទួលបាន power bank មួយលឿនឡើងបងបាទជួយផ្លងខ្ញុំផងបាទជួយផ្លងខ្ញុំផងអីគីមសុងស៊ីគេមើល profile គាត់ទៅហ្នឹងទៅបោះឡា
បាទអរគុណចាអូជវិបាទអរគុណជវិដែលបានឧបត្ថម្ភនៅថ្ងៃនេះបាទគឺកម្មវិធីលក់លៀងឃ្លាំង iPhone បងប្អូនមកទៀតហើយ iPhone 6 64GB ដល់ឥឡូវខ្ញុំតាមសំណពរជូនគឹមសួរគង់បាទអញ្ចឹងខ្ញុំដាក់ Six 64G ជូនមួយសិនបាទដោយសារឥឡូវមកដល់ហើយក៏ប៉ុន្តែបាទខ្ញុំនិយាយឲ្យសម្រាប់បងប្អូនមក Note 10 5G អត់មានទេបាទ Free Power Bank Free បាទ Free មកមកយកម្នាក់មួយឲ្យតែ Share បានម្នាក់10បាទទទួលបានតម្លៃពិសេសតែម្ដងទៅលក់តម្លៃពិសេសបងប្អូនបាទថ្ងៃនេះគឺមានអ្នក Order ច្រើនគួរសមមកខ្ញុំឲ្យមើលក្រុមខាងខ្ញុំតិចសិនណាបាទនេះបាទមើលកញ្ចប់បាទកញ្ចប់នេះគឺកញ្ចប់គេ order ហើយបងប្អូនបាទនេះឃើញទេបាទនេះគឺកញ្ចប់គេ order ហើយនៅខាងមុខហើយនេះបិទទេឥឡូវមកជួបគ្នាកុំបាញ់និយាយច្រើនបាទរត់ដាក់ឧបេដងមកអញ្ចឹងខ្ញុំតាមសំណពរ XS Max 256មានបងប្រុសបាទលក់ជូនត្រឹមតែ720ដុល្លារទេបាទពណ៌ Gold និងពណ៌ខ្មៅបាទ690បាទជួយប្លុកជួយបុកខ្ញុំផងបាទអូខេបាទឥឡូវនេះគឺប្រភេទបាទ iPhone 6 64G បាទនេះគឺជាប្រភេទអេក្រង់ស៊ីនសម្បកស៊ីនតែម្ដងសម្រាប់បងប្អូនដែលត្រូវការបាទប្រភេទ iPhone 6 64 732ក៏មានដែរកប់តម្លៃឲ្យ XS Max ខ្ញុំមាន256ទេបាទនេះគឺអេក្រង់ Original តែម្ដងនិងសម្បកស៊ីនតែម្ដងដែលមាន G64G បាទ500 view ទៅឲ្យ600 view បាទមើលជាវីខ្លាំងអត់ប៉ណ្ណឹង live ប៉ណ្ណឹងបាទដូចជាត្រឹមតែបាទ3នាទី4នាទីបាទប៉ណ្ណឹងអរគុណចាស់បាទនេះហើយបាទគឺ 64G ផ្ដល់ជូនបងរយៈពេលបាទ1ខែបាទអញ្ចឹង64G ខ្ញុំដាក់ជូនហើយតែខ្ញុំមានតែ6គ្រឿងទេបាទ X Plus ក៏មានដែរបង309 J7 2016តម្លៃល្អបាទលក់ឲ្យធូរថ្លៃទេបាទ J7 16តា70ដុល្លារទេបាទ65ជូន7 Plus មានបងអត់ទាន់ទេលក្ខសិនបាទ iPhone Tab E មានបងនៅសល់មកប្រអប់115 Note 8 SIM 2បាទលក់ឲ្យបងតែបាទ100ជាងដុល្លារទេបាទអញ្ចឹងខ្ញុំទៅឲ្យ600 view ហីបាទលេខរៀងទី101បាទលេងចាំបងប្អូនទៀតហើយ 64G បងប្អូនណាបាទ101ខ្ញុំដាក់សិន101 64G បាទពេលអត់បានខមមិនអានខមមិនអីកុំខឹងបងអើយបាទកំពុងសរសេរតម្លៃបាទសេះឲ្យច្រើនហើយអរគុណ G7 មានបាទ6 Plus 64ក៏មានតម្លៃល្អដែរចាំមកផ្លែត 6S បាទ 64G អត់ទេមានតែ 16G បងតម្លៃ Grade A តែម្ដងបាទអញ្ចឹង 6 64G ខ្ញុំលក់ឲ្យប៉ុន្មានអញ្ចឹងតម្លៃថ្ងៃនេះគឺអត់មានតម្លៃទៀតទេបងប្អូនបាទគឺលក់ឲ្យតែម្ដងទេបាទបងប្អូនណាត្រូវការដាក់មកតែខ្ញុំមានតែ5គ្រឿងទេតែ Grade A ទាំង5បាទ Grade A ទាំង5តែម្ដងបាទតោះអរគុណចាន6 Plus ក៏មានដែរបងបន្ទាប់នឹង6 Plus 6S ក៏មានដែរបាទស្អាតស្អាតមែនទែនតែម្ដងបងអើយ 64G តែ88 ដុល្លារទេបាទលេខរៀងទី1នេះ101បាទស្អាតមែនទែនសម្រាប់បងត្រូវការបាទអេក្រង់ស៊ីនសម្បកស៊ីនអត់មានជាប់ឡុកទេតែនីជូនទាំង scan កញ្ចៅដៃបាទ 100% ចំពោះថ្មតនីកាន់បាទសូមមើល7 ទូចក៏មានដែរបងតែអត់បានយកមកទេព្រោះថាមានចំនួនតិចពេកមានតែ7 Plus យក7 Plus ទៅធូរថ្លៃទេ XS Max 256 720 CRP 10 Pro បាទ G6 ក៏មានដែរអាឡាញ់អេដកថ្មយក G6 អញមិនដាក់ឥឡូវមកហេដកថ្មហើយរត់កាបាទស្អាតស្អាតបង 64G បាទយកមួយហើយពណ៌ខ្មៅថែមលុយដូរយក6
អើជីសាច់ដូរយក64យីអើយកាយឆាយដំបងដូរថែមចឹងងាប់អើយអូស៊ីមិនយូបាទឥឡូវដាក់ឲ្យមួយសិនចាំនិយាយទៀតបាទមួយណាបាទចាំនិយាយគ្នាសិនណាកត់លេខកត់អូខេអរគុណច្រើនបងហើយនឹងម៉ាសិន7ក៏មានដែរបាទ XS Max ក៏មានដែរចាំនិយាយគ្នាក្រោយរឿងដូរបាទអញ្ចឹងតោះខ្ញុំលើកទី1ឲ្យបងមកប្រញាប់បន្តិចបាទ8ឲ្យ view ហើយខ្ញុំថែមជូន power bank J7 2016 7 Plus ក៏មានដែរ 295D បាទហើយនឹង 128 ក៏មានដែរស្អាតស្អាតបងមកស្អាតស្អាតអញ្ចឹងមក1បាទខ្ញុំតម្លាក់ឡា XS ក៏មានដែរបង620 650 09 300 320 7 Plus អត់មាន64ទេបងមានតែ32 128បាទនេះគឺល្អមែនទេបាទបងណាត្រូវការ S10 5G តែ450ដុល្លារទេស្អាតតែម្ដងបាទលេខរៀងទី2នេះគឺស្អាតបាទនៅថ្មីទាំងអេក្រង់ទាំងសំបកអត់មានកោទេបងបាទតានាជូនអញ្ចឹង2ហើយបាទ3លឿនឡើងអត់ទាន់មានអ្នកយកទេបងអើយដល់កោយសិច64តែ85ទេអើយបងប្រវាយដូរអញ្ចឹងបានខ្ញុំលក់អត់បានទេឃើញទេយ៉ាប់មែនតែនហ្មងដំបូងអងសុំមើលសិច plus បន្តិចបងតោះទៅហើយបងមកថ្ងៃនេះ live ពេលថ្ងៃបាទមុខធំម៉េះអេមុខដេកឆ្អែត764អត់មានទេ note 8 RAM 4 60 RAM 6 64 P9 85បាទអញ្ចឹង3លេខរៀងទី101គឺអត់មានអ្នកយកទេយកតែមួយគ្រឿងហើយដូរទៀតអើយដល់កមកមក732ក៏មានដែរបាទអញ្ចឹងទៅហើយបងមកទៅហើយឥឡូវខ្ញុំដាក់សិច plus ជូនមកគឺ10គឺ 64G បាទបាទពេល live គាត់និយាយផ្អែមណាតែពេលគាត់ទៅដល់សំដីគាត់អាក្រក់ណាស់បាទការពិតបាទពិតជាត្រឹមត្រូវបងប្អូនការពិតពេលខ្លះខ្ញុំនៅកន្លែងគឺខ្ញុំចង់លឿនបាទខ្ញុំចង់បានលឿនបើញោណាអត់លឿនគឺខ្ញុំអត់ទទួលទេបាទដោយសារកន្លែងខ្ញុំគឺខ្ញុំត្រូវការលឿនហើយខ្ញុំត្រូវការបុគ្គលិកខ្ញុំខលបាទអញ្ចឹងបញ្ជាក់ជូនបងប្រុសបន្តិចបាទពាក់ព័ន្ធនឹងការលក់ដូរធម្មតាគឺគេនិយាយអញ្ចឹងឯងបងពេលខ្លះផ្អែមពេលខ្លះអាក្រក់បើសិនជាអាក្រក់ជាមួយបងឬក៏ផ្អែមជាមួយបងពេកក៏មិនកើតដែរការលក់ដូរនៅដល់កន្លែងបងយូរពេកក៏អាចកើតដោយសារកន្លែងខ្ញុំតនីបើសិនជាខ្ញុំលក់អត់តនីបងតេះមកឆ្អែតទូភ្លឺក៏បានដែរតែខ្ញុំតនីឲ្យបងហេតុអ្វីបងមិនយកទៅតេះនឹងផ្ទះបាទអញ្ចឹងយកទៅតេះនឹងផ្ទះទៅហើយទី2សម្រាប់អីវ៉ាន់ដែលខ្ញុំដេញថ្លៃគឺខ្ញុំមានតែចំនួនឲ្យគាត់មើលទេខ្ញុំអត់អាចយកអានេះឲ្យមើលយកអានោះឲ្យមើលក្រុមខ្ញុំអត់មានពេលទេបងដោយសារខ្ញុំត្រូវការរៀបអីវ៉ាន់បាទបើសិនជាខ្ញុំលក់ឲ្យបងតែម្នាក់សួរអ្នកផ្សេងគេយកទៅទុកណាអញ្ចឹងអធិស្ឋានបងសម្រាប់ការលក់ដូរបងគួរតែយល់បើបងចង់តេះបងទៅទិញខាងប្រពន្ធខ្ញុំបើបងចង់មកទិញកន្លែងខ្ញុំខ្ញុំសូមបញ្ញាប់ដោយសារខ្ញុំត្រូវការរៀបអីវ៉ាន់ជូនបតាមណ្ដាខេតបាទខ្ញុំត្រូវការលក់លឿនបាទបងគិតមើលខ្ញុំបើកម៉ោង9ម៉ោងដល់កន្លែងម៉ោង9កន្លះខ្ញុំបិទម៉ោង6ឥឡូវបងសម័យមើលមួយថ្ងៃ5 60ដើម70 80ដើម100ដើមតើគេលក់មិនខ្មិចបើអង្គុយតែមួយបងកន្លះម៉ោង1ម៉ោងសួរថាគេរកស៊ីមិនខ្មិចបងអញ្ចឹងត្រូវការលឿនបើខ្ញុំតនីឲ្យបងឲ្យរឿងអីបងពិបាកទៅនេះម៉ែបើបងខ្លាចបងយកអីវ៉ាន់ហ្នឹងទៅតេះនៅ Amazon ទៅបងថាអូឥឡូវអូខេទៅផ្ទះទៅបើអត់អូខេមកដូរនៅហ្នឹងបាទពីព្រោះខ្ញុំត្រូវការបិទទ្វារខ្ញុំត្រូវការលក់ឲ្យបុគ្គលិកខ្ញុំខលទៅភ្ញៀវថ្ងៃខ្លះគេបោកបើបងឯងមិនព្រមបញ្ញាប់គេខលលេខហ្នឹងអស់មកឯងធ្វើម៉េចបងឯងទទួលខុសត្រូវឬក៏ខ្ញុំទទួលខុសត្រូវខ្ញុំមិនមែននិយាយគាត់ទេគឺខ្ញុំនិយាយគឺជាការបិទចង់ឲ្យលឿនបាទហើយបើសិនជាយកអានេះយកអានោះយកអានេះខ្ញុំអត់ចូលចិត្តទេកន្លែងនេះដូចខ្ញុំប្រាប់បើបងឯងមានអាណាគឺយកអាហ្នឹងទៅបើបងឯងមានអាណាយកអាហ្នឹងខ្ញុំថាអស់ហើយហើយបើអស់បើខឹងខ្ញុំក៏មិនដឹងធ្វើម៉េចពីព្រោះខ្ញុំដាក់តែអ្នកដែលមានលេខទេបើបងឯងចង់មើលអានេះផងមើលអានោះផងខ្ញុំអត់ធ្វើអរួចទេបងការងារច្រើនបាទឥឡូវមកវិញហើយ
បាទបញ្ជាក់ជូនគាត់បន្តិចមិនមែនបាញ់គាត់ទេអានេះគឺការពិតបាទខ្ញុំសំដីអក្រក់ណាស់នៅកន្លែងបន្តែលក់ដូរពិតជាពិរោះបាទមកពីជីសិចបាទពណ៌ខុសសំដោយកក្រេត A អូខេបានយកមួយបងជួយដាក់លេខបងដាក់លេខបងណាបាទហើយនឹងបងប្រុសមិញគាត់យកមួយឲ្យ88ចោមចៅអរគុណច្រើនតានាជូនមកមួយខែបង88នេះមិនលក់ជូនបងលេងលេងទេបងណាបាទបើអត់តានាបងមិនបារម្ភទេបាទណា64បាទ64ជីបើលក់អត់តានាមើលបងបានបងប្របាក់បើលក់តានាបងប្របាក់នេះខ្ញុំមិនដឹងថាម៉េចរ៉េម664ណូន8 210 230បាទប្រូណាងយកមួយដែរអរគុណច្រើនបាទប្រូណាងអរគុណអូន64ណាចំណាំខ្លួនឯងមកអរគុណហើយនឹងណូត8បាទមានបងអឺ7 plus ក៏មានដែរបងមើលទៅបងឡាយទាំងថ្ងៃទាំងយប់អូអរគុណច្រើនមកមកខេបងឥឡូវលេងនិយាយរឿងច្រើនតើខ្ញុំចាប់ដើមទៅទៀតហើយគឺ7 plus 100អឺសុំទោសបាទ7 plus នេះគឺ 64G ក៏ប៉ុន្តែគឺសបកស៊ីងបាទសបកស៊ីងយ៉ាងម៉េចបងប្អូនមើលកន្លែងនេះអានេះកន្លែងដាក់ខេវាគឺសបកវាស៊ីងដែរបាទបើសិនជាសបកដូរខ្ញុំប្រាប់ថាដូរបាទបើសិនជាសបកដូរបងប្អូនទិញគឺប្រាប់ថាដូរតែបើសិនជាបងប្អូនមកទិញបងប្រាប់ថាអញ្ចឹងបាទកម្មទិញអនឡាញអត់បានតេសទេបាទត្រូវឲ្យពេលតែខ្លះគេនៅខេតផងបងអើយគេផ្ញើដល់2 300ដុល្លារគេមិនដឹងអីវ៉ាន់គេដល់ណាផងគេហ៊ានផ្ញើទៅមូលហេតុអីបងគេຕົកចិត្តបាទនិយាយច្រើនណាបងអើយអត់ខំឆ្លើយតបសោះបាទសុំទោសបាទជីសិចដូរបាទអរគុណច្រើនបាទនិយាយត្រូវបាទសូមអភ័យទោសគាត់ផងបាទខ្ញុំអត់មានដំណងចង់កាច់កង់អីទេបាទ102បាទ102បញ្ជាក់ជូនបន្តិចបងគឺអេក្រង់ original scene បាទ original តែម្ដងហើយនឹង model នេះខ្ញុំមាន14ដើមជូនទេ Air 2ក៏មានដែរបងបាទ model នេះគឺខ្ញុំមាន14ដើមទេខ្មៅ1 gold 1ខ្មៅ3បាទសម្រាប់បងប្អូនត្រូវការពណ៌អាចប្រាប់កូនចៅខ្ញុំបានបាទនេះគឺល្អទាំងអស់គឺខ្ញុំបញ្ចូលប្រាប់មកគឺរឿងបាទបាទរឿងតិចតិចនេះទេបាទបងខ្ញុំសួរឲ្យយកមិញ A81 តែបងអូនអត់តាក់ទងមកសោះទៅយកចាំមើលអូនចាំបាទចាំប្អូនទៅដល់កន្លែងអូខេបងអរគុណច្រើនបាទអញ្ចឹងទៅឲ្យបង Air 2មានបង Air 2រត់យក Air 2អាណា Air 2យកមកបាទ Air 2មក Air 2យកមកទាំងអស់មកបាទមានមកណា Air 2សាក់ថ្ម2យកមកបាទអញ្ចឹងទៅឲ្យបង102តម្លៃល្អអញ្ចឹង102នេះខ្ញុំលក់ជូន 64G សបកស៊ីន Grade A តែម្ដងបងប្អូនចាំពាក្យដែលខ្ញុំនិយាយឲ្យកត់ចំណាំណាបាទបើអាណាខ្ញុំថា grade A គឺ grade A ហើយបើអាណាអត់ grade A បងប្អូនតវ៉ាថាហ្នឹងមិនមែន grade A ទេបាទអញ្ចឹងអានេះគឺ grade A បាទ iPhone 7កត់លេខបាទនេះគឺ grade A បងមកលក់ជូន 102 64G បាទ 102 64G បាទលើកទី1បាទខ្ញុំដាក់ 64G សិនទួយល់ហើយខ្ញុំដាក់តម្លៃជូនសិនបាទ100បាទ100ម៉ានបង100ម៉ាន100ម៉ានបាទតើបាទប៉ុន្តែតម្លៃនេះគឺមានធានាតែមួយសប្តាហ៍ទេសម្រាប់បងត្រូវការយកកញ្ចប់ធានាមួយខែមានឆាងស្រាក់កាសគឺតម្លៃផ្សេងបាទលក់ជូនតែ133ដុល្លារទេ102 102បងមក102លើកទី1 6 plus 64G Air 2ហ្មងបង Air 2ខ្ញុំមានច្រើន XS Max ក៏មានដែរបាទបាទថ្ងៃនេះ8 plus ក៏មានដែរបងមក8 plus លក់ឲ្យធូរទេបាទ8 plus 308 309បងមក1បាទ6 plus ដូរយក7 plus មានមកណាបាទយក7កាត់លេខកាត់មួយ7មានមកមានពណ៌សបាទ Air 2 SIM Wi-Fi មានមកអានេះ Air 2 SIM អា SIM មាន SIM មកបាទមាន SIM Wi-Fi ខ្ញុំដាក់ជូនបងតា230ទេបង230បាទខ្ញុំតន់និយាយមកលើច្រឡំមកដែរបាទអរគុណច្រើនបង6 plus បងមកប្រញាប់តិចហើយនឹង64G បង8 plus ហ្នឹងគឺតម្លៃល្អបាទលក់ឲ្យតែ3 8 9ទេបាទ6 plus ដូរ7 plus ប្រញាប់តិចបងមានតែ4ទេលើកទី1 133មក
បាទហើយខ្ញុំទិញប្រើល្អអរគុណច្រើនសម្រាប់ផ្លាស់256គឺ 32G 295 320លើកទី2បាទបាទលើកទី2 6 plus 32G មកបាទលើកទី2ឲ្យបងអឺនូន8 2ឲ្យ10 2ឲ្យ30អាស្អាតមានគ្រឿងជូនអឺសវែនផ្លើក៏មានដែរបាទ6 plus ក៏មានដែរ11បាទ11 128G អត់មានទេបងអើយបាទអញ្ចឹងអឺបាទ6 plus ពណ៌ខ្មៅដូរយកពណ៌សបានអត់អើយអត់ដូរទេអូនអាចស្នៃអូនណាលក់ឥឡូវពងលក់បាទ F8 ក៏មានដែរ F10 5G មានហ្មងតែអត់មាននេះទេ XMX256 720និង690បាទ6 plus ថែមអីខ្លះបងអើយមានតែទូរស័ព្ទទេបងត្រូវការឆាងសាក់កាសបាទបូកជាមួយការធានាគឺ8ដុល្លារបាទ8ដុល្លារបើសិនជាយកធានាមានឆ្នាំងសាក់កាស skin សរុបដល់តែ10ដុល្លារបូកធានាអញ្ចឹងប្រហែលជា143ទេបាទអញ្ចឹងអត់មានគ្រឿងទេបងអញ្ចឹងអត់មានអ្នកយកទេបាទលើកទី1លើកទី2បាទលើកទី3បាទបាទចូលចិត្តបងឡាយលក់អូខេអរគុណច្រើន S10 មានតែ383កៅ M8 Plus 128G មានមកតម្លៃល្អហើយនឹង Seven ក៏មានតម្លៃលក់ឲ្យ165 175នេះ 64G បង 64G លេខរៀង102និង133អត់មានអ្នកយកទេអើយសែតហ្មងឯនេះសែតមែនតើ X64G ក៏មានដែរបង X64G ក៏មានដែរបាទខ្ញុំសង្ឃឹមតាមបងប្អូនឲ្យយកកស៊ូថាបាទតោះឥឡូវសិចក៏មានដែរបងនៅ9អត់នេះទេអូ133យក1ខ្ញុំដាក់គោជូនបងមកណាបាទខ្ញុំដាក់គោជូនបងបាទស្អាតមែនតើបាទខ្ញុំមើលអាយមីជូនឲ្យទៀតបងបើសិននេះត្រូវការបាទខ្ញុំអាយមី2259បាទបងបងអាយមី2259ណែលឹកបាទសិច Apple មានទេ F9 210បងមានធានាបងឆាតអត់តបអត់ទេ Facebook ខ្ញុំតបអាកាទេបាទ Note 10 Plus អត់មានទេបងអធិស្ស្រ័យបងអា P9 ដូចយក7 Plus មានងាប់ហើយតែយូរម្លឹងឡឹងបាទនៅដៃបងហ្នឹងលក់យ៉ាងម៉េចអានេះលក់តែ133ទេ 64G បាទ XMX2X650 តាមពណ៌បាទ X មានបង256លក់ឲ្យ550អាយ10 5G កាខ្ញុំទិញនឹងនោះខ្ញុំអត់តេសផងព្រោះគាត់ធានាមួយខែបាទសុកចិត្តទៅតេសនៅផ្ទះវិញអូខេបាទអរគុណច្រើនបាទ102អូហូបាន2នាក់ហើយបាទអញ្ចឹងទៅហើយបងនេះស៊ីនហ្មងអើយបាទអូរីជីណលបងអូរីជីណលជូនអូអានេះរៀងកូនតិចកុំឲ្យបងអន់ចិត្តបងយកនេះចុះអូអានេះបាទកូនតិចបងបាទនេះស្អាតណាស់បងណាបាទអរគុណច្រើនបងបាទអរគុណច្រើនបងបាទទៅហើយបាទអញ្ចឹងទៅហើយបងណាបាទអញ្ចឹងមកខ្ញុំនៅសល់តែប៉ុណ្ណឹងគ្រឿងទេបាទបងអើយបើសិនជាយកតាយកមកសៀមរាបបានអត់បានផ្ញើបានបងផ្ញើបានអត់អីទេបាទអញ្ចឹងខ្ញុំទៅលេខរៀងទី103បាទ103នេះគឺតម្លៃល្អបង7 1 100ជាងដុល្លារ X470 409 iPad ក៏មានដែរបាទអត់លុយទិញទេបានត្រឹមតែចូលចិត្តអ្នកលក់បាទចូលចិត្តបងនិយាយអរគុណច្រើនបងចង់បានស៊ីម2អត់មានទេបង7 plus លក់ចាញ់ល្អហើយបងចាំតិចលក់7 plus ឡើយបាទនេះគឺប្រភេទ model A5 2017បាទដាក់ចេះមើលច្រើនបាទ A5 17នេះថ្មីទាំងអស់ grade A បងនេះក៏ដើរទូ grade A ដែរតែអត់មានជើងស៊ីមទេចាំមើលជួយរកដាក់ឲ្យបាទនេះគឺ grade A បងបាទ A5 2017
A57 ខ្ញុំដាក់តម្លៃជូនបងល្អបងណាបាទតម្លៃជូនល្អតែម្ដងគឺតម្លៃពិសេសសម្រាប់បងប្អូនបាទទទួលបានតម្លៃពីហាងមែនទេហើយធានាជូនមិនឲ្យខកបំណងទេបាទបាទ A2 លេងរੂបានបងសម្រាប់ផ្លើ295 305អាចឆ្លងឆ្នាំ promotion អូឆ្លងឆ្នាំ promotion កប់ជាងនឹងទៀតបាទនៅសៀមរាបផ្ញើបានបង A10 5G A10 ផ្លើមានទេបងមាន A10 5G XS Max Pro XS Max Pro មែន XM Max ចាំតិចបង XM Max បាទ XM Max ជាប់នឹងទូបាទហើយបាទខ្ញុំខទៅអត់លើកបាទសុំទោសម៉ូនីកាអត់បានលើកទេឃើញណាបាទឃើញអ្នកខមកបានលើកទេបាទអញ្ចឹងទៅ103បាទ103នេះគឺ grade A ទាំងអស់បងបាទសិចផ្លើមិញនៅមានបងអាលក់ជូនតាម133ដុល្លារទេ8ផ្លើលក់ឲ្យបងតម្លៃពិសេសបានយកអាស្អាតបាទភ្លឹងហ្មង grade A មាន A2 ខ្ញុំមានបាទអញ្ចឹងអឺបាទជាប់ iCloud O អត់បានទេអត់ចេះធ្វើទេអាហ្នឹងបាទ F8 អត់មានទេបងហើយនឹង SHA ក៏អត់មានដែរ Nova CE មានបង115 103បាទ Nova CE ខ្ញុំមានម្ដងបងត្រូវការដាក់ប៉ុន្តែខ្ញុំថ្ងៃនេះគឺខ្ញុំមានណែឡាញលើកទូរស័ព្ទគាត់ទីក៏ខលមកច្រើនបាទឡាយលើកនេះច្បាស់មែនបងអូយនៅផ្ទះបងនៅផ្ទះសំទោអធិស្ឋានច្បាស់អើយឡំនៅផ្ទះនៅហាងបាទ103បងអធិស្ឋានទៅហើយ103 A517 បង A517 ខ្ញុំដាក់ A517បាទតម្លៃរៀងថ្លៃបន្តិចប៉ុន្តែមានការធានាជូនត្រឹមត្រូវបងបាទ75ដុល្លារបាទលើកទី1បាទលើកទី1បងបាទលើកទី1បាទអញ្ចឹងអរគុណច្រើន XS មានមក620 650បងបាទ Nova 3E ប្រាប់ហើយ115បាទតោះលើកទី1បាទ A5 2017បងអើយបាទថ្មីហ្មងបាទ75រៀលទេបង A5 57បាទ discount មក discount នៅដីទេ F9 ផ្លើអត់មានទេ good line អរគុណច្រើនស្អាតមែនតើមក9ក្រុមហ៊ុនមានតែកូរ៉េបាទ8 plus 25 8 plus 256អត់មានទេបាទ8 plus ខ្ញុំមានតែ64មាន32បងបាទមុខស្អាតម្លេះ10 plus 64មានបង133បាទផ្ញើខេតបាទទៅហើយ CPU ធ្លាក់តិចហើយបងអើយមិញច្រើនមែនទេមិនដឹងមិនវាធ្លាក់ទៀតហើយបាទតោះមកបញ្ញាំតិចបងតម្លៃលក់ឲ្យបងតែ75ហើយលើកទី2ឲ្យបង A7 ហ្នឹង95បង A7 17បាទនៅ FE អត់មានទេបងហើយនឹង7ទូចមានមក7 plus មានបាទអញ្ចឹងទៅហើយលើកទី3ហើយអត់មានអ្នកត្រូវការទេបាទអញ្ចឹងទៅហើយ Oh my god ស្រុកស្ដាយមែនតើ A517 នេះតម្លៃល្អណាស់បងពីព្រោះ grade A ឈរនៅ grade A តម្លៃត្រឹមតែ75ដុល្លារទេបាទPro Max 512អត់មានទេបងអានឹងខ្ញុំមិនសូវមានទេខ្ញុំមានតែ 64G 1150 1145តាមពណ៌បាន8 plus 256 430បងបងមានអាធំ model ដែលលេង iPad បានមានមានឥឡូវខ្ញុំប្រាប់ iPad ទៅមកបងនេះ iPad តម្លៃល្អបងណាបាទ iPad Air 2 64G Wi-Fi អើយលេងអត់ត្រូវវល់តែនិយាយច្រើនមួយគេពេកគេចាញ់បាត់អស់ហើយបាទអញ្ចឹង Air 2 XS មានបង XS 256លក់ឲ្យបងត្រឹមតែបាទ6 XS បាទ620 650 X4 458 F9 plus 290ហើយនឹងបាទ F8 170 F8 plus បាទលក់ឲ្យបងត្រឹមតែបាទតម្លៃល្អ F8 plus បងតម្លៃល្អមែនតើ F8 plus លក់ឲ្យ12 10 220ទេ6S ក៏មានដែរ105
បាទខ្ញុំដាក់ Air 2នេះជូនមកស៊ីមមកនេះ Wi-Fi ខ្ញុំដាក់ Wi-Fi ទាំងមកស៊ីមបាទហើយ 64G បាទហើយ Air 2បងបាទ Air 2តម្លៃលក់ឲ្យធូរថ្លៃទេបង230ទេខ្ញុំបាទដូចជាមិនមានច្រើនទេមានតែ2គ្រឿងគុតបងបាទ2គ្រឿងគុតសម្រាប់បងត្រូវការបាទដាក់លេខទៅឲ្យបង230ដុល្លារបាទនូន8ក៏មានដែរបងបាទ230លើកទី1បាទត្រូវការដាក់លេខបងបាទបងរំលោះអត់មានទេបងអើយស៊ីម2ស៊ីម1ទេបង8ផ្លើមាន F8 លក់ឲ្យបងដូចខ្ញុំប្រាប់ចឹង160 170 8ផ្លើ380 390បងបាទតបង iPad នេះប្រើស៊ីម Wi-Fi 64G បងលក់ឲ្យតែ230ដុល្លារបាទលើកទី1ហើយបាទ X64G ដូរយក XS មកសិនមកលបងបាទអញ្ចឹងទៅឯងបងណាបាទសិច S 70ដុល្លារ S សិចបាទអញ្ចឹងទៅឲ្យអត់យកទេបាទអញ្ចឹងខ្ញុំទៅសិច S បាទសិច S នេះសិច S នេះគឺខ្ញុំមានតែបាទ5គ្រឿងជូនទេបងប្អូនបាទនៅឈរទៅលេខ1នេះគឺ Grade A តែម្ដងបាទស្អាតបាទសម្រាប់លេខ2លេខ2នេះក៏ Grade A ដែរស្អាតបងមក X ក៏មានដែរបង457 120ជាងមកបាទ iPad មុនហ្នឹងអត់ខ្ញុំចង់ដូរយកមុខសវិញអាមានតែមុខខ្មៅទេបងអត់មានមុខសទេបាទ2បាទមួយទៀតបងអានេះមួយទៀតបង3 Grade A ទាំង3អានេះក៏ Grade A 4បាទអញ្ចឹង5គ្រឿងហើយគឺ Grade A ទាំង5បាទ104បាទ104ហ្នឹងហើយបាទ104បង Grade A ទាំង5តែម្ដងអញ្ចឹងខ្ញុំដាក់ជូនបាទ Grade A ទាំង5អញ្ចឹងតម្លៃគឺល្អជូនសម្រាប់បងត្រូវការបាទ105បាទ104បាទសំទោសបាទ104បាទ104នេះគឺផ្ដល់ជូន 16G បងបាទ 16G 104បងសិច S ណាបាទសិច S ខ្ញុំលក់តែ96ដុល្លារទេបាទ96ក៏ប៉ុន្តែគឺ Grade A តែម្ដងបាទ V40 ក៏មានដែរអូន V40 នៅណាកំពុងសើមែនអឺរ៉េតក៏ V41 បាទ16G បងបាទ 16G ហើយ104ចាំមើលឲ្យគាត់ខទៅបាទឲ្យបងខ្ញុំខទៅហើយបាទ96ដុល្លារបាទ96ដុល្លារបងហើយ7 plus ដូក៏មានដែរហើយសិច S បាទ 16G មកលើកទី1បាទ iPad mini មានមក iPad mini 230បាទ2 SX8 អត់មានទេបងអស់ហើយបាទ Note 8 210 220 7 6 plus មិញប្រាប់បងហើយបងតម្លៃល្អមិញ 64G បង Air 1 អើយ Air 1មានម្ដង Air 1មានម្ដង150បាទ150ខ្ញុំមានម្ដងពណ៌សបើត្រូវការដាក់លេខបងខ្ញុំជួយរកជូនដាក់លេខបងបាទលើកទី2 SX64 មានទេបង SX ក៏អត់មានដែរ SX 70ដុល្លារ SX ហ្នឹងមានជួសជុលអត់ទេអូស្អាតទេបងធានាជូនត្រឹមត្រូវបាទអញ្ចឹងលើកទី2បាទលើកទី2 X64G មានមក450 460បាទសេវាផ្ញើតម្លៃប្រមាណសេវាផ្ញើខាងបង S7X ក៏មានដែរ Six Plus 64G មានបាទ104នេះបងប្រុសក៏យក1បាទ96ដុល្លារនៅពោសាត់ចុយមកស្អាតមែនតើបងស្អាតមែនតើអញ្ចឹងបូកគ្រឿងគាត់ផងមកគាត់យកគ្រឿងមកគាត់មានគ្រឿងហើយអស់ណែរត់បាទ iPad ស្ទឹងមានជ័យអូខេបាទអូខេស្ទឹងមានជ័យបងណាអរគុណច្រើនបាទខ្ញុំបញ្ជាក់ជូនហើយបញ្ជាក់ទៀតបាទថ្មីតែម្ដងអូនបងលៀងបាទបងលៀងបាទសំទោសខ្ញុំអានស្អីចេះទេអសរៀងអន់ដែរ
បាទបិទអក្សរអត់ត្រូវបាទត្រូវហើយបងអញចុចបិទអក្សរត្រូវហើយតាបងមិនចឹងអក្សរមើលអត់ប្រជាអត់ទេមើលទៅមិនប្រជាមែនមើលបាទអញ្ចឹងបងត្រូវហើយបងបាទមកបិទមិនចឹងមិនបិទអញ្ចឹងអត់យល់មើលយកនេះមើលបាទអញ្ចឹងទៅឲ្យបង 64G បងបាទតម្លៃល្អជូនលក់ឲ្យតែចុច96បាត់អត់ត្រូវមែនមិនចឹងសេចឹងហីមិនបាត់ត្រូវអត់យល់ដាក់ចាំមើលត្រូវហើយបាទនេះខ្ញុំសរសេរខ្ញុំសរសេរចឹងតែបងខ្ញុំសរសេរនៅនេះខ្ញុំត្រូវហើយបើតែមិនហើយអូអានោះកាមេរ៉ាក្រោយនេះកាមេរ៉ាមុខបងអើយអត់ចេះឡាយទេបងសុំទោសបាទអញ្ចឹងនេះទៅហើយបងអវី50ក៏មានដែរអានេះ96បងសុំទោសបាទ96បាទច្បាស់ស្រួលមើលអរគុណចាអញ្ចឹងទៅហើយបងណាស្អាតមែនទែនបាទនូន93235យប់ឡាយទៀតឡាយទៀតឡាយលុកស្ដីបាទអញ្ចឹងទៅហើយសម្រាប់បងបងបន្តែថ្ងៃហ្នឹងអ្នកណាទិញពេលថ្ងៃក៏ល្អដែរដោយសារស្តុកថ្មីមកបាទអូសិចអេសយកមួយទៀតបាទអូយបងឲ្យបងថ្មីណាថ្មីមែនតែនតែម្ដងបាទក្នុង live បជ្រះត្រូវហើយបងក្នុង live បជ្រះអត់សុំទោសថ្មីមែនតែនតែម្ដងឥឡូវខ្ញុំនិយាយតែតម្លៃបិទចឹងកុំឲ្យពិបាកអីចាំកុំឲ្យបងប្អូនពិបាកមើលខ្ញុំបិទតែតម្លៃបានហើយបាទខ្ញុំប្រាប់លេខរៀងហ្មងបាទអញ្ចឹង104ខ្ញុំយកមួយបាទអរគុណច្រើន104យកមួយដាក់លេខរ៉េតណែពីរនាក់ណែបាទអញ្ចឹងកាត់លេខគាត់បាទបិទលេខបញ្ច្រាស់ឲ្យបងមិនមែនបិទបញ្ច្រាស់ទេមើលទៅអញ្ចឹងឯងបងវាដូចកញ្ចក់អញ្ចឹងបាទអញ្ចឹងតើហើយខ្ញុំមកសរសេរច្រើនទៀតទេបាទអូខេអរគុណចានតា96ដុល្លារទេបាទទៅហើយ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  Seven Club ក៏មាន XS ក៏មានដែរបាទអញ្ចឹង104ប៉ុណ្ណឹងបន្ទាប់មកគឺខ្ញុំសូមដាក់ជីសិចបន្តិចបាទគឺអរគុណបងបង V50 បង310ដុល្លារបាទ Seven Plus បាទ P9 ដូរយក Seven Plus 64G P9 ដូរយក Seven Plus ខ្ញុំមានតែ 32G ហើយនឹង 128G ទេឥឡូវខ្ញុំផ្ដល់ជូននៅតម្លៃពិសេសសម្រាប់ LG G6 នេះមួយសិនបាទ LG G6 នេះខ្ញុំមានតែ4-5គ្រឿងចុះថា5គ្រឿង5គ្រឿងជូនមកមានពណ៌ខ្មៅពណ៌ Gold ពណ៌ខៀវពណ៌សនិងពណ៌ឈាមជ្រូក104យកមួយទៀតនោះ104យកមួយនេះអត់ទេអស់ហើយបាទទៅចូលមើលបាទថ្ងៃនេះបាទអរគុណច្រើនបងអរគុណច្រើនបាទអញ្ចឹងតម្លៃទៅហើយបងណាបាទអញ្ចឹងទៅហើយបាទសិច plus 64នេះស្អាតដូចថ្មីខ្ញុំនិយាយខ្ញុំហ៊ានធ្វើសិច plus 64G នេះ133បងប្អូនទិញមិនខកទេមិនធានាជូនអានេះអាមេរិកបង iPhone អត់មានកូរ៉េទេ M18 អត់មានទេបាទចង់មើលផ្លូវបាទ M7 95ដុល្លារទេបងរបស់កូរ៉េទេអត់មានក្រុមហ៊ុនទេ95ដុល្លារអាសេគាត់អសរបជាបាទសោបជាទៅហើយបងមក96យកមួយទៀតហើយចុយមកអូយថ្មីថ្មីដល់ក៏ថ្មីមែនតែនតែម្ដងបងសំឡាញ់អូនហើយណាមួយគឺមាន scan តាធម្មតាអេក្រង់អត់មានកោទេសវកគឺធានាជូនស្អាតថ្មីការ៉េត A តែម្ដងបាទបើដូរប្រៀបថាដូរការ៉េត A ប្រៀបថាការ៉េត A តែម្ដងអញ្ចឹងយកទៅមិនខុសបំណងទេបងបាទអញ្ចឹងអរគុណចាំអូ104អស់បាត់ទៅហើយបាទអស់ត្រឹម SC ដាក់លេខដែរ SC ហ្នឹង SC ថ្មីបាទអញ្ចឹងអស់ត្រឹម SC ហើយបងបងណាងមិនដាក់ទៀតទេអស់ហើយបាទយកខ្ញុំនៅមាន5រង្វាន់ជូនទៀតប៉ុន្តែថ្ងៃនេះខ្ញុំបិទហើយខ្ញុំបិទត្រឹមសំនាងហ្នឹងហើយបាទ Air2 យកមួយបាទ Air2
អាធូនៅ8អូ my god បាទអាធូ 64G នេះបងអើយបងបងពិតជាសំណាងម្លេះថ្មីណាស់បាទថ្មីមែនតើសវេនផ្លើ 128G បងប្រុសគាត់យកពណ៌អីបាទសវេនផ្លើសិចផ្លើដូចយកសវេនផ្លើខ្ញុំដាក់ពណ៌អីឲ្យបងបើមាន4ដើមពណ៌នេះបងបាទបងបញ្ជាក់ពណ៌បន្តិចក៏លេខ7 plus នឹង1 P9 ដូចយក7 plus បាទអញ្ចឹងអានេះតម្លៃល្អចាំខ្ញុំប្រាប់អត់តន់ដាក់ទេក៏ប៉ុន្តែសម្រាប់បងហើយគាត់យកមិនអញគឺដូរដូរគឺតម្លៃផ្សេងយើងអត់តន់និយាយរឿងដូរទេយើងនិយាយរឿងលក់អញ្ចឹងលក់ដូរបងអធិស្ឋានណាពាក់ព័ន្ធការលក់ដូរយើងគិតគ្នាផ្សេងយើងនិយាយកញ្ចប់ផ្សេងបាទអេ7ដូរយក V30 plus មកមកបងមានបាទអញ្ចឹងខ្ញុំទៅហើយគឺប្រភេទ RGG6 RAM 4G64G តានាជូនមកសិចអីនៅកញ្ចេះអរគុណចានអស់ហើយអស់ត្រឹមមាញ់ឈ្មោះអីបណ្ណាអូនឯងបានអូនអត់អីទេបាទនេះមាន14គ្រឿងទេ105មក105ខ្ញុំសរសេរដល់105នឹងតម្លៃខ្ញុំមិនបាច់ដាក់ជីសិចអីទេបាទវាបជ្រះមើលទៅគឺបជ្រះបងដោយសារយើងឡាយទៅបជ្រះណាបាទអញ្ចឹងខ្ញុំលូឲ្យត្រឹមតែបាទបងយកស្អាតបងណាបាទស្អាតតែម្ដងក្រេតអេខ្ញុំមាន15ជូនទេអាធូមិញបានមួយអាធូនេះបងអាធូប៉ោយប៉ែតបាទនៅប៉ោយប៉ែតបងនៅប៉ោយប៉ែតអរគុណច្រើនមែនតើមកចំណុំពោឲ្យបងបាទជួយដាក់លេខឲ្យត្រឹមត្រូវបន្តិចដើម្បីក្រុមការងារជួយខទៅបាទ7 plus មានពោឲ្យខ្លះមានគ្រប់ពោបង7 plus ចង់បានពោឲ្យក៏មានដែរពោខ្មៅពោសពោខៀវពោតក្រូចពោបៃតងមានទេអស់បាទអញ្ចឹងគឺលេខរៀងជីសិននេះ $68 105ក្រេតអេបាទសិច64យក1អាតៃនេះដូចជាធ្លាប់ស្គាល់នៅណានេះបាទនេះម៉ូចាស់បាទ 64G អូនស្អាតមែនតែនតៃដាក់លេខអូនបាទនេះគឺ iMi 3935សំទោសខ្ញុំមើលម្ដងទៀតបាទ3935អូនស្អាតមែនតែនអាតៃយកទៅខកឯណូ9មកទឹក330 320XS Max មាន256លក់ឲ្យដល់720ទេបាទតោះប្រញាប់ឡើងបងញាប់ឡើងបងទៅហើយអញ្ចឹង105មក105លើកទី1បងណាត្រូវការបាទដាក់លេខបាទដាក់លេខមោះ1អីគេពីណាយកបាទ105ឲ្យពណ៌សមួយបងណាពណ៌សបងក្រេតអេតែម្ដងអាពណ៌សខ្ញុំមើលឲ្យបាទអូអត់អីទេអូនបន្តិចកន្លែងក្រោមនេះទេមិនដែលល្អទេបាទស្អាត105បើបងស្រីកែវយកមួយពណ៌សអូខេបាទអូបងឲ្យបងរត់យកសមកដដើមនេះអើចឹងឲ្យខ្មៅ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 បាទឲ្យខ្មៅឲ្យបងរត់អើបងស្រីកែវខ្មៅអេស្រីកែវខ្មៅប្រើកាទេពណ៌សបាយ go ឲ្យ go ឲ្យស្រីស្រីខ្មៅ go ណាបាទ go អូខេ go បាទអូខេរត់ណែ1 2ហើយបន្តមកទៀតអឺបាទបងនោះយកពណ៌ខ្មៅបងអាប្រុសយកខ្មៅបងស្អីគេនេះអង្គស្បៃនេះបាទយកខ្មៅបងបាទជីសិចដូរពណ៌បានអូនមកដល់កន្លែងសិចផ្លើ133ហ្នឹងមានតែទូរស័ព្ទទេបាទសិចអេស 64G អើមានតែសិចទេអូនមានតែសិច 64G ទេបាទសិចផ្លើគាត់យកមួយទៀតអូហ្វែនចំអូហ្វែនម៉ូចាស់ណាគេបីលាវសវុតបាទអូហ្វាន់អូគាត់ថាម៉ូចាស់បាទថប់ហ្វែនម៉ូចាស់បាទអរគុណចាដាក់ហ្គោជូនបងដាក់ហ្គោជូនណាបាទដាក់ហ្គោជូនបាទសិចផ្លើក៏តន់ទេអើយឡាញ់ខតន់ទេបាទបាទជីសិចអឺអត់អីទេបងជួយแชร์មកបងជួយแชร์សំខាន់ជួយแชร์បាទ105 68មួយទៀតហើយបាទអញ្ចឹងឲ្យអូនបាទឲ្យអូនពោអីបាទពោទឹកសមុទ្រអូនណាបាទពោទឹកសមុទ្របាទសិចអេបងណាងគាត់យកសិចអេមួយរិតនេះអឺ iPhone សិចបាទសិច 64G បងប្រាប់បងហើយហើយបងណាបាទនេះបងណាងច
ុយមកក៏អត់តាន់អើយចប់ហើយបាទបាទចប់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 តោះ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 ម៉ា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 តោះអញ្ចឹងខ្ញុំមកថតលេខមួយសិនបងអធិស្ឋានបាទឯសាហើយវាគាត់ខំតាន់ទេអញ្ចឹងខ្ញុំឲ្យក្រុមខ្ញុំមកគ្រប់ទៀតមកគ្រប់ពួកខ្ជិលបាទខលមកសាទៀតបងសុំអធិស្ឋានបងបាទបាទក៏ប្រញាប់ពេកបងអើយអ្នកកត់អត់តាន់បាទអធិស្ឋានពីហើយបងកុំតាន់ណាទៅណាកុំតាន់អាចចាញ់មកណាបងសុំថតបន្តិចដើម្បីបាទស្រួលគាត់ធ្វើការបងគាត់កត់មិនតាន់ទេខ្ញុំដឹងសុំតែខ្ញុំដងថាគាត់ខ្ញុំចូលគាត់លុយឯងក៏កើតមែនណាមិនតាន់អត់កើតមកបាទតោះអញ្ចឹងទៅហើយបងអូខេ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 បាទបាទបាទអរគុណច្រើនអូមកទៀតហើយបាទមកទៀតហើយបាទតោះអញ្ចឹងខ្ញុំទៅហើយបងគ្រាន់តែថតមិញហ្នឹងធ្លាក់វីយូអស់ចិត្ត10 20បាទសិច64ជីមកណាអរគុណច្រើនបាទអញ្ចឹងជីសិចលេខ105បានតែ4 5គ្រឿងទេបង4 5គ្រឿងទេអូនបាទ4 5គ្រឿងអញ្ចឹងទៅហើយបងណាបាទតម្លៃល្អមែនតើ iPhone សិចមិញខ្ញុំជម្រាបបងហើយបាទនៅបានដំងអ្នកថ្មីអូបងអ្នកថ្មីនឹងក៏គាត់យកដែរបាទអញ្ចឹងឲ្យពណ៌នេះមួយចុះបន្តែល្អណាស់បន្តែលាក់សិនបាទឲ្យគាត់ចុះអរគុណច្រើនអ្នកថ្មីនេះឲ្យគាត់នេះអត់បាទអរគុណចានអញ្ចឹង8ផ្លឹសក៏មានដែរបាទ HMX 2569% តម្លៃល្អមែនតើបងតម្លៃល្អអូខ្ញុំមកលេងសើចចប់មើលវីដេអូចុះចុយមកចុះបាទអញ្ចឹងទៅទៀតបងអើយអ្នកណែទៅអត់ចេញនឹងស្ដាយខ្លួនហើយដោយសារអ៊ីនកាមេរ៉ាក៏វាល្អដែរបងអីគេបាទអញ្ចឹងអា Note 9Note 9មានមក Note 9បាទហើយនឹង HMX 120G អត់មានទេបាទ7 plus ដូរយកមកមកបងចាំវិញនេះទៀតបាទឥឡូវខ្ញុំនិយាយរឿង7 plus 32G ជូនបាទនេះគឺ7 plus 32G ដោយបំពាក់ដោយអេក្រង់ច្បាស់ល្អហើយថ្មកាន់មែនតែនតែម្ដងបាទចំពោះម៉ូដែលនេះគឺមានខ្មៅអាលុងបាទខ្មៅអាលុងសំទោសបាទខ្មៅគ្រើមមានតែ2ទេបង7 plus បាទនេះ7 plus ឲ្យបងមកហើយ105 red ក្ហមក្ហមជួយកាត់កាត់ហើយនឹងពណ៌ផ្កាឈូកបាទអញ្ចឹងខ្ញុំមាន 32G បាទគឺភាគច្រើនគឺផ្កាឈូកជាងប៉ុន្តែផ្កាឈូកគឺស្អាតស្អាតបាទមានតម្លៃល្អបងបាទតម្លៃនេះគឺខ្ញុំដាក់តែក្នុងដេញថ្លៃទេខ្ញុំដាក់តែក្នុងដេញថ្លៃ4គ្រឿងនេះទេបាទបងដែលបានមើលហើយជួយប្រញាប់ដាក់លេខឲ្យតាន់តម្លៃមានតែ4គ្រឿងនេះទេតោះបាទអញ្ចឹងបញ្ញាបន្តិចបាទអញ្ចឹងទៅ106 106នេះខ្ញុំនិយាយថាគឺក្រេត A បាទហើយទទួលបានឆ្នាំងសាក់កាសនិង skin និងស្រោមជូនអត់មានទូរស័ព្ទទេបាទមានមួយសេតជូនបាទអញ្ចឹងខ្ញុំដាក់តា 32G 7 plus បងណាបាទ7បូកបងយល់ហើយហើយនឹងតម្លៃបាទខ្ញុំលក់ឲ្យធូរថ្លៃមែនតើតែម្ដងបាទធូរថ្លៃមែនតើបាទទទួលបានឆ្នាំងសាក់និងកាស skin សរុបមួយសេតជូនមកមួយសេតជូនប៉ុន្តែសម្រាប់តែដេញថ្លៃថ្ងៃហ្នឹងទេអញ្ចឹងបងមានលេខដាក់ឲ្យហើយអត់លេខកុំមកយកតាមស្រួលហ្នឹងទៅវិញដៃទៅទេហើយបាទទាំងបងលក់ជូនតែ280ទេបាទទិញឲ្យបាទជីសិចអរគុណច្រើន A15G មានតាបងមានបង
បាទស្រីនាងស្ពានថ្មីនៅណាចេះគាត់បាទមកបញ្ញាប់ឡើងបងបាទមកបញ្ញាប់បន្តិចបង1សវ៉ែនផ្លើបងបញ្ញាប់ឡើងបាទសវ៉ែនយក1បងលក់ម៉េចសវ៉ែនទូចលក់កាឈុកភីងអូយឆ្លាតមែនតើអាប៉ែនឹងមោះឈ្មោះស្អីអ្ហាចុយមកមើលច្បាស់ហ្មងប្រាប់អៃមីអាយ៉ាប្រាប់អៃមីទៀតអៃមីអៃមី686661អូន6861បាទបងបានបានស្អាតស្អាតមែនតើចូលមក 32G បង 32G បាទស្អាតមែនតើមានឆ្នាំងម៉ាសេតជូនទៀតបាទតោះ208បាន1ហើយជីសិចនាងសាក់កាអត់មានទេបងលើកទី2បងបញ្ញាបន្តិចបាទលើកទី2បាទ8ផ្លើក៏មានដែរបាទ8ផ្លើលក់ឲ្យតែ308 3ឯកាទេបាទលើកទី2ហើយបងថេប E ប្រហែលថេប3អត់មានទេបងខ្ញុំមានតែនេះទេ280ដុល្លារលើកទី2បាទលើកទី2ហើយអញ្ចឹងសម្រាប់អត់ទេបានតែ1ទេតវ៉ែនមានតម្លៃល្អបងលក់ឲ្យបងតែ165 180 F9 ផ្លើអត់ស្តុកហើយ XS 256បាទតវ៉ែន X សិច S F plus ពណ៌សគេស្វែន plus 128ពណ៌សអញបងយកតវ៉ែន plus 128ទេខ្ញុំដាក់ឲ្យបងមួយបងណាហើយចាំខ្ញុំប្រាប់តម្លៃតាមក្រោយបាទខ្ញុំប្រាប់តម្លៃតាមក្រោយនេះ128កាត់លេខគាត់32ខ្មៅអូខេបាទអញ្ចឹងអាយមីប្រហែលអាយមីអត់មានទេអស់ថ្មអាយមីអត់មកបាទឥឡូវចាក់ចំណាំតាមកន្លែងនេះអសខេស៊ីណាអូនបាទជេរីបាទអញ្ចឹងទៅហើយអត់ហើយមានទេអ្នកទិញហើយបាទសួរ5ដងហើយអត់ឆ្លើយបាយបាយអឺបងដែរមិនអីបងខឹងអីសួរឆ្លើយបងអត់ព្រមសួរខមមិនអីគេចង្ការខមមិនតែអត់ត្រូវតែខ្ញុំបានឆ្លើយដែរបងដាក់ server នៅបងដែរចាប់តែខឹងអើយមេមួយមួយសួរ5ដងច្រើនខ្ញុំអានតែខ្ញុំឆ្លើយដែរតែបងដែរអត់ឃើញខមមិនគាត់អត់ឃើញតែមិនឃើញមិនហ្នឹងអត់ឃើញអូឡើងពីបន្ទាត់ហើយអត់ឃើញមិនដែរផងគាត់សួរអីគេបាទជាងការបងអត់ដាក់ server គាត់ឃើញអត់ឃើញមិនដែរគាត់សួរ2ដងអត់អូ2ដង3ដងអត់ឃើញមើលក្នុងផេកទៀតបាទបងដាក់ជួយដាក់ server បន្តិចបងមកជួយដាក់ server បាទ208ហុងស្រៀងខ្មៅអូខ្មៅបាទតោះបង V40 បាទនៅសល់ពណ៌ក្រហម1បងអស់ហើយមិញខ្មៅ2នេះ1អស់ហើយបាទ8ផ្លាជាស្រ័យសម្រាប់បងដែនមកជួយដាក់ម្សាទៀតបងអូននឹងជួយយើងមកខមមិនឆ្លើយវាបង M8 ផ្លា210 220បាទមានបងមាន Rose Gold មានបងអា7ផ្លា32បង208ដាក់លេខមកមានបងបាទបងតបអត់ឆាតសោះបងចង់បានសិច A64 អត់មានទេសារកណ្ដាលមានតែ 16G បាទបងគាត់យក 128 P9 យកប៉សអត់អីទេបងគាត់កាត់លេខជូនបងហើយបាទ 7160 170បងរំលោះជាមួយនឹង Aeon ទិញពេល online និង offline ខុសគ្នាយ៉ាងម៉េចបាទខ្ញុំឲ្យអត្ថភាពតែអ្នកដេញថ្លៃទេសម្រាប់អ្នកដែលបានដេញថ្លៃគឺអត់បានទេបាទសួរ6ដងហើយបងជួយដាក់ថាចង់សួរអីបងដាក់ពីក្រោយមកបាទសួរថ្មកាន់បងបងជួយដាក់សំណួរមកហើយដាក់សួរមកខ្ញុំឆ្លើយទេដោយសារបាទអត់បានអញ្ចឹងទៅហើយបងណាបាទ280ដុល្លារនៅសល់តែមួយគ្រឿងទេបាទអរគុណសម្រាប់បងបងបានជួយទិញបាទ 128G បងចាំតិចដូ XS Max បានបងបានយកមកមើលសិនបងណាបាទ Cipher
បាទគាត់ថាមិនអូនោះដាក់ដល់បងឯងដាក់ cipher ស្រួលមើលបងខមមិនវាលោតខមមិនច្រើនពេកក៏វាបាត់ដែរអីគេអូ cipher បានអូខេអរគុណច្រើនបាទនឹង8 plus ក៏បានដែរហើយនឹង6 plus 64 g បងលក់ឲ្យបងទូលាយទេ7 plus 128 g តោះយើងទៅ7 plus 128 gបានតែសាធិវិញ plus 128 g នេះខ្ញុំលក់ទេមិនមែនដេញថ្លៃទេបងបាទខ្ញុំលក់អញ្ចឹងមិនមែនដេញថ្លៃទេសម្រាប់បងដែលត្រូវការ128 g grade A ទាំងអស់បាទ grade A ទាំងអស់បងបាទ A ឌុប A ធម្មតា A ឌុប A ទូចទូចបាទមានទាំងអស់អញ្ចឹងតម្លៃល្អបាទ mate 20 pro មានទេ X4 54 6បាទយក7កាត់លេខ1ពិសិដ្ឋបងពិសិដ្ឋបាទទៅទិញដល់កន្លែងអូខេអរគុណចាស់អញ្ចឹងអឺមាញ់106បងសំទោស106ណាអានេះ107 107 128 g បងលក់ឲ្យបងប្រមាណបាទលក់ប្រមាណទៅបងហើយនឹង128 g អូខេ128 g មកបង135អូខេនិយាយណាក៏យកពោអីគេតាមពោលក់ទៅមានតាមពណ៌តាមពណ៌សួរគាត់ពណ៌អីគេសួរសួរថៃសិនខំនេះដល់វាទេវាគាត់ទៅខុសពណ៌បាទអញ្ចឹងទៅឲ្យបងអានេះលក់តែ320ដុល្លារទេបងសូនីអត់មានទេបងប្រុសសូនីអត់មានមកខ្ញុំអត់អានហ្នឹងបងពណ៌អីគេចាញ់ប្រាប់តាមមានពណ៌ណាសួរគាត់ពណ៌អីសួរគាត់ទៅបើគាត់អត់សួរពណ៌មិនដឹងបាទបងសុំសួរមួយ iPad ប្រអប់អឺ iPad អឺធ្វើមិនលុបច្រាស់អូយខ្ញុំមិនដឹងទេបងអើយយកនេះលុបទៅបងយកទឹកសាប៊ូយើងជូតតិចតិចទៅលុបចាញ់ទេបង7 plus 128 g បងអូសាំងកោបក៏បានដែរបងបាទបើតែសាំងកោបឡាច់ហាក់ប្រឡាត់ប្រយ័ត្នខូចខ្ញុំមិនដឹងខ្ញុំហ៊ានថាបងបាទទៅបងគាត់ប្រាប់បងផងមើលផងលើកផងសរសេរផងហត់ណាស់បងអើយបាទអរគុណច្រើនបងសុំទោសបាទសុំទោសបងណាបើយឺតយ៉ាវខមមិនកុំខឹងឲ្យសោះបាទឆ្លើយមកខ្ញុំជាយាមបងសួរតាំងសួរ6ដងឆ្លើយតែបងឯងដាក់សំណួរមកសួរ6ដងឆ្លើយ iPhone 6 Plus ម៉ាអេអានេះខ្ញុំឆ្លើយទៅវិញអ្ហា Midnight Green និងពណ៌មាស Green ថ្លៃជាង10រៀល Green 1145អានោះ1135 Gold បាទបង iPad here បាទមានបងណាបាទ7 plus 32 g គឺសមដាបង A15 g ខ្មៅក៏លេរិតបាទលក់ឲ្យតែ450ទេបងអត់ខ្វះអីបានទេធានាជូនឲ្យ A15 g ខ្ញុំធានាជូនថាថ្មី grade A តែម្ដងបាទមាន model នេះគឺ iPhone នេះគឺខ្ញុំទទួលបានឆាងសាក់កាសរោម skin មួយ set បាទ320ដុល្លារក៏ប៉ុន្តែបើបង share បាទខ្ញុំថែមជូនយ៉ាងម៉េចគឺខ្ញុំថែមជូន power bank ជូនបងមួយសម្រាប់បងជីវទូរស័ព្ទនឹងហើយកុំភ្លេចជួយសែឲ្យបាន10គ្រប់បាទខ្ញុំបាននឹងថែមជូន power bank មួយសម្រាប់បងដែលទិញ7 plus 128 g និង32 g ជួយសែហើយបងមិនអោយអត់សែមកអត់អោយទេអញ្ចឹងបច្ចៈជូនអ្នកដែលទិញថ្ងៃហ្នឹងសែមិនបានទទួលបានកាដូបាទហើយនឹង A10 plus អត់មានទេបងឲ្យ7 32សមដើម208បាទលើកទី2ឲ្យ128 g ប្រកាច់យកអត់មានអ្នកយកមែនបាទយកតែបងប្រុសម្នាក់នោះគាត់យកដូរទៀតអត់បានយកអានេះ grade A បងបងមើល A 2ដងអានេះ A 2ដងហ៎
អានេះ A ម្ដងបាទបងគិតខ្លួនឯងថាខ្ញុំអាហ្នឹង A M A ខ្ញុំមិនដឹងទេតែគេសេ A អញ្ចឹងអី7 plus អីគេអ៊ីងភីងអីគេទៅសេគេក៏ហមឯរ៉េតមែននេះឯងហ្គោលភីងអូភីងហ្គោលអឺការជុកមានអត់អីខ្ញុំហៅឲ្យនេះការជុកអត់ខ្វាយបងទៅសេគាត់មើលឥឡូវខ្ញុំដាក់ពណ៌ឲ្យខ្ញុំដាក់នេះអស់ណាស់ដាក់ពណ៌ហ្នឹងខ្ញុំដាក់ពណ៌ភីងឲ្យគាត់បាទសែរហូតឲ្យបងអរគុណចាស់មកអញ្ចឹងទៅហើយបាទសេ7 plus មិញនេះសមដាមបងបាទសមដាមទេបងសមដាម113ហ៎នេះអញមើលអាយមើលឃើញចឹងកត់លេខគាត់015 75 62បាទ015 75 62 04នោះឃើញកាប់មើលអត់ឃើញទេបងដោយសារទី1អត់ស៊ីហ្វឺឲ្យបងអត់មាន friend មួយអាអ្នកកត់លេខហ្នឹងក៏អត់មានទៀតអញ្ចឹងពេលខ្លះអត់បានខលទៅបងទេអត់បានមានលេខបងទេខ្ញុំអត់បងខលបាទសុំមើល iPad បាទនេះគឺ iPad Air Tube Air 1បណ្ដៃ 64G បាទបងប្អូនណាត្រូវការ Air 1 64G បងប្អូនមានបាទលក់ឲ្យតាម135ដុល្លារទេបងប្អូនមាន SIM អឺសំទោសអាមាន Wi-Fi បាទ Wi-Fi អី35គេមិន135គេមិនតិចលក់អញ្ចឹងគេមិនតិចលក់120បាទ Air Tube Air Tube Air 1សំទោសអូយនិយាយខុសហ្នឹងអានិយាយខុសហ្នឹងចាប់ទៀតណា120ជូនបងខ្ញុំយកអីវ៉ាន់ខ្ញុំយកឥឡូវបានអត់មកមកមកឥឡូវមកបានអត់មកគេយកអស់ខាងខាងឯងទៀតបាទឯអាទូនេះ64 120ដបងថាលក់135ឥឡូវដូចចិត្តដាក់120បានណូតបងមានណូត5អត់អត់មានទេបងសម្លាញ់មកសុំមើល iPad បន្តិចបងអេសអេក៏អត់មានដែរបាទXS Max មានបងលក់ឲ្យបងអា256 697 120 105មិញហ្នឹងគឺ GG6 បងណាបានអីខ្លះបានតទូរស័ព្ទទេត្រូវការទាំងសាកកាសគឺគេមានថែមជូនបង Air 1 120 Oh my god ពិតជាលឿនល្អមែនបាទខ្ញុំលក់រៀងធូរថ្លៃបន្តិចហើយខ្ញុំដោយសារខ្ញុំទិញមកធូរថ្លៃដែរហើយខ្ញុំប្រម៉ូសិនជូនអតិថិជនខ្ញុំទេបាទអធិស្ឋានបើសិនជាប៉ះពាល់បងប្អូនតែអ្នកលក់ដែរកុំអន់ចិត្តកុំខឹងមកបន្តិចអីអានេះដោយសារបាទគេឲ្យបខំឲ្យលក់ទេបាទគេបខំឲ្យលក់ទេចុះឲ្យកាត់នេះ015មិញបាទអញ្ចឹងនោះកាត់យកពណ៌កាឈូកចាំមើលជួយឲ្យកាឈូកមានអត់ខ្វាយបង128ជីបាទអញ្ចឹងទៅឲ្យបងតម្លៃត្រឹមតែ128ជី320ទេបាទអឺជីមុនហ្នឹងគឺអឺជី G6 បាទឥឡូវដោយសារធ្លាក់វីយូបន្តិចហើយខ្ញុំបានបាទសួស្តីបាទសួរមួយសួរមកបងសួរមកបាទ7 plus ក៏មានដែរលក់នៅ City Mall អាងទឹកអូឡ িম্প ិកសាត P9 plus មានបង P9 plus លក់ឲ្យបងទូថ្លៃទេបើបងយកបាទលក់ឲ្យតែ105ដុល្លារទេបាទអញ្ចឹងខ្ញុំបានសូមទៅមុខប៉ុន្តែខ្ញុំមិនបានដាក់សេរីខ្ពស់ជូនបងទេគឺខ្ញុំដាក់សេរីទាបជូនបាទគឺខ្ញុំដាក់សេរីទាបជូនបងស្អីគេដែរចាន់មានលុយបើកឡានទៅហាងបាទអញ្ចឹងខ្ញុំដាក់ឲ្យបងតម្លៃពិសេសហើយអញ្ចឹងខ្ញុំតន់ណាទៅណាគឺបាទតម្លៃយ៉ាងម៉េចគឺតម្លៃស្រីទៀបទៀបបាទអញ្ចឹងស្រីទៀបទៀបបងទិញឲ្យហើយបាទ JC 2017លក់តែ45ដុល្លារទេបាទ JC 17 45ដុល្លារដាក់ឲ្យបងដាក់តែ45មកខ្ញុំយល់ហើយបាទ45បាទលើកទី1ប្រើ SIM អត់បានទេមានតែ Wi-Fi ទេមិញហ្នឹងបាទ P9 Lite អស់ហើយបង G6 នៅសល់68ដុល្លារអញ្ចឹងអត់មានអ្នកត្រូវទេបាទ45មកដាក់ណាបាទ G G Class អត់មានទេ
បាទ8 plus 128ក៏អត់មានដែរបងអានេះលក់តា50ដុល្លារទេតែ grade A បងថ្មីហ្មងថ្មីមែនតើហ្មង A5 15នេះខ្ញុំមានតែម្ដើមទេបង8 plus អត់មានទេឆាងសាក់កា A718 អត់មានទេបងអត់មានទេ A718 មាន A718 ថ្មីតែម្ដងបងតម្លៃ A515 នេះលក់តា50រៀលទេបងមានតែមួយគ្រឿងជូនទេបាទ8 plus ដូរយក7 plus ថែមបាទបងប្អូនជួយដាក់លុយឲ្យហើយណាសម្រាប់ក្រុមការងារខទៅជួយដាក់លុយឲ្យហើយបាទដើម្បីឲ្យតាន់ការងារបាទបើមិនអត់បានដាក់ទេអីវ៉ាន់ហ្នឹងត្រូវលើកទៅថ្ងៃស្អែកហើយមិនទួបានគេបានយើងមិនដឹងទេបងបាទចង់មើលអាស្រីខ្ពស់អូខេបាទ8+64ក៏មានដែរ P9+RAM464 បង105ទៅទៀតបងគឺប្រភេទអូ my god បាទមាន2គ្រឿងមកមាន2គ្រឿងជូនបាទលក់ជូនតាហាទេបងត្រូវការដាក់ហើយបាទហើយនឹងអូហូហូហូបាទនឹង RG នេះបងអា36ដុល្លារបាទប្រភេទ X400 បាទលក់តា36ដុល្លារទេបងបងមិញខ្ញុំយកបាទខ្ញុំយកដាក់លេខបងហេងបាទ F8 R2 មានបង R2 iPad R2 មានបាទខ្ញុំនៅស្ទឹងមានជ័យ A10 5G ខ្មៅបាទយកឥឡូវបានទេបងព្រោះខ្ញុំប្រញាប់ចេញទៅខេតអើយយើងចាំ A10 5G មួយគាត់ហើយតែមកអ៊ំឥឡូវឲ្យអ៊ំដឹកឲ្យគាត់មួយនៅស្ទឹងមានជ័យអរិតកាត់លេខគាត់បាទ7 plus មាញ់លក់ឲ្យបងតម្លៃល្អអូ50ស្អាតមែនតែនមកអើយបងខ្ញុំមិនដែរឃើញហ៎នោះ A10 5G អរិតមានហ៎កាត់លេខគាត់បាទ016 016 44 35 35 35 016 44 35 35យកពណ៌ខ្មៅតោះបាទ50រៀលបង50រៀលដល់ចាក់ជូនបងហើយបាទយកតែ42បាទតោះនឹងដកតាមហ្នឹងទៅ40អីទៅបាទឥឡូវខាងឆេងវាប៉ុណ្ណឹង1145បងជាប់ឡាយអូន1145បាទនៅសៀមរាបបងអរគុណច្រើនបាទ X មាន450 470បាន7 plus បាទលក់ឲ្យបងតម្លៃល្អអូខេអ្ហ80 plus អូខេ80 plus នឹងណានេះកែនេះបាទស៊ីមួយបងស៊ីមួយបងហើយ iPad យកដាក់លេខបងដាក់លេខមកបងប្រុសបាទអញ្ចឹងទៅហើយបងខ្ញុំមានស្រីទៀបជូនទៀតបាទគឺខ្ជូបាទនេះ35បងអាអនគេហៅថា on file បាទ2015បាទបងឃើញខ្ញុំអត់ឃើញបាទបងប្អូនចេះសួរថាហេតុមិនគេសួរថាឃើញខ្ញុំអត់មកឯណាបងឆ្ងល់អត់បាទមូលហេតុហ្នឹងគាត់ចង់ដឹងថាតើគាត់នៅក្នុង comment ហ្នឹងអត់បាទអញ្ចឹងខ្ញុំការបងសួរ4 5ដងវាអត់លើក comment មកទេ Facebook ក្នុងការយើងអត់ដាក់ cipher បាទអញ្ចឹង model on នេះនៅតែ55ដុល្លារទេគេហៅថា Q7 បង Q7 RAM 332 55ដុល្លារ450លឿនតិចគាត់ត្រូវការទៅខាតតាក់តងទៅអ៊ំបាទហើយនឹង A7 2016លក់តែ70ដុល្លារទេបាទ G6 អូខេអរគុណបាទ68អរិតឃើញ G6 អត់ទីថាឃើញទៀតណាបាទ68អរគុណច្រើនណាបាទតោះទៅទៀតបងហើយនឹងសិចតម្លៃ175 75ដុល្លារ64 85បង
បាទ S670 បាទអេក្រង់ G635 A10 Plus អត់មានទេ A10 5G 450មកទឹកអត់ពូមានមកទឹកបងអានោះមកទឹកណាបាទ7 Plus ប្រាប់បងហើយបងណាមាន2តម្លៃបាទគឺ 32G 280ហើយនឹង 128G 320បងបងយក iPad 2ដាក់លេខមក A មានមក18បាទ A ស្អីគេ18បងមកយកមកខ្ញុំលក់ជូនធូរថ្លៃទេអឺ A8 A2018ណាទេមិញឃើញមិញវិញនេះដឹងនៅណាទេបងអើយជាស្រ័យបងលក់ឲ្យបងតែ70ដុល្លារ75ដុល្លារជីសិចយកមួយទៀតអូខេបាទជីសិចចឹងចង់អស់ហើយបងបាទចង់អស់យកខ្មៅបងដាក់ខ្មៅជូនបងបាទដាក់ខ្មៅនេះរត់អរគុណចាមកត្រីហើយនឹង8 plus 3 ឲ្យ8 3 9 note អត់មាន note 8បង200បាទមានសុំមើលបន្តិចបង38អឺជី38អត់មានទេបងមាន36បាទនេះស្អាតទេ X401 បងតម្លៃល្អ36ដុល្លារទេបាទ S 70ដុល្លារបងដាក់លេខជួយឲ្យមួយ V30 មានមកបាទ V30 បើបងយកថ្ងៃនេះលក់ឲ្យធូរទេបងណា V30 108បាយ60អស់ហើយនេះបាទបាទ V30 plus បង108បង108ស្អាតហើយ idol អូខេអរគុណអូនបាទ108បង R2 មានបង R2 ខ្ញុំបង្ហាញជូនបន្តិចបាទនេះគឺ R2 បង្ហាញជូនបាទ R2 ខ្ញុំមានតែ2គ្រឿងជូនទេបាទនេះគឺ R2 បងបាទនេះគឺ R2 អឺ GC search អូខេណែបាទយកពណ៌សបងបាទពណ៌សបាទ R2 បងពៅបាទបងពៅក៏យកប្រូពៅបាទនេះគឺ 100 អូអានេះក៏អានេះ160ដុល្លារជូនបាទ160ដុល្លារ R2 ខ្ញុំមានច្រើនបង R2 160ដុល្លារអញ្ចឹងគាត់យកមួយបងអាយខ្ញុំលើកសកួរជូនមិនដែលមានអាកប៉ិតអញ្ចឹងអត់លក់ជូនទេបាទឯងទុកប្រើខ្លួនឯង iPad ខ្ញុំមើលកាមេរ៉ាទេបងអត់លក់ទេលក់ក៏មិនលក់ដែរបាទ160ជូនទេ iPad Air 2 64G បងបាទអរគុណច្រើនបាទ iPad សុំមើលបន្តិចបងអានេះស្អាតតែម្ដងបងបាទស្អាតបាទ Wi-Fi 64G មកសេតតែម្ដងតម្លៃល្អបាទ S6 មិនដាមិនដាត់ក៏នៅ S6 ផងបាទហើយនឹង11អត់មានទេបងអញ្ចឹងទៅទៀតហើយបាទអញ្ចឹងនៅសល់មួយដើមទេប៉ុន្តែបើបងត្រូវការប្រាប់មកខ្ញុំមានទេខ្ញុំមានទេ R2 នេះបើបងប្រាប់មកខ្ញុំដាក់ឲ្យហើយព្រោះនេះខ្ញុំប្រើខ្លួនឯងទេបាទជាស្អីដោយសារវាកប៉ិតអញ្ចឹងខ្ញុំប្រើខ្លួនឯងទៅបាទអញ្ចឹង V30 plus បងតាម108ដុល្លារទេ8 plus ក៏មានដែរប្រភេទ Mini 2អត់មានទេអូក៏ចូល Mini 2ត្រូវអត់មានទេបងអត់មានទេបាទ S6H អស់ហើយបងបាទអញ្ចឹងទៅបន្តបងអូខ្ញុំមានអានេះមួយខ្ញុំលក់ថោកមកខ្ញុំខ្ជិលជីកក្បាលមកវាច្រើនទឹកយូរហើយទឹកយូរហើយខាតចុយមកខាតហើយបាទខ្ញុំមានថេប E ប្រអប់មួយជូនបងសម្រាប់បងត្រូវការអាកំប៉ុណ្ណឹងលក់ធូរអើយបងឲ្យជួយអធិស្ឋានអាហ្នឹងខ្ញុំទុកអានេះទេខ្ញុំវាទុកប្រើសម្រាប់មើលកាមេរ៉ាទេបងមើលកាមេរ៉ាកូនចៅHR មានទេបង A517 មាន A517 លក់ឲ្យបងតែ $75 ប្រាប់ឲ្យតា A517 75មកប
បាទស្អាតទាំងអស់តែម្ដងអត់ទាន់មានអ្នកយកមកដើមក៏អត់យកដែរបងប៉ុន្តែស្អាតខ្ញុំមានខ្មៅទៀតបងត្រូវការដាក់មកបាទ75ដុល្លារទេបាទ75ដុល្លារហើយនឹង model នេះខ្ញុំលក់តាម110ទេ Tab E លក់ខាតហ្មងខាតបងមកខាតមែនតើតែម្ដង XR អត់មានទេបងសុំមើល Adobe Fire G មិញថាមិនខ្លះមួយសែនទេបងខ្ញុំដាក់ជូនទៅមួយសែនដាក់ឲ្យគាត់មួយសែនឡាញ់ដាក់ជូនបងមួយបងដោយសារបងនៅក្នុងដេញថ្លៃបាទមាន Sony ទេបង SX8 88អស់ហ្លីងបងអើយបាទមកមក110ដុល្លារបង110 SX 70ដុល្លារ SX Plus អត់មានទេបងអាទូមិញបើបងយកខ្ញុំមាន160ខ្ញុំមានច្រើន V30 Plus 108ដុល្លារបាទសិច Plus មាននៅសមដាមក133បាទ 10.5 អាដូច 10.5 មានបាទខ្ញុំមក Live 10.5 ខ្ញុំថា Tab នឹងមួយខ្ញុំដាក់ 10.5 ហ្នឹងប៉ុន្តែបងក៏សួរល្មមបាទឥឡូវថ្ងៃនេះជួយអាឡាញ់អាប៉ែឯងមួយមើល 10.5 មិនសមមិញយកតែឲ្យលុយណាគេឲ្យតាមណាលើកមកបាទនេះគឺ 10.5 តែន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 បាទនេះTab E ទេបង Tab E មាន SIM 32G Nova 3E មានបងប្រុស115បងដាក់លេខប្អូនរជូនណា115បាទនេះគឺ 10.5 iPad Air 2អើសំទោស iPad 10.5 2018បងណាបាទ2018ភ្ជាប់ជាមួយនឹងបាទឆ្នាំងសាក់នឹងកាស XS Max មានបង XS Max បាទបងនៅបាត់ដបមកនេះគឺឆ្នាំច្រឡំកាសដុំស្រីខ្សែស្រីធានាជួល 100% លើកទូរស័ព្ទបាទលើកទូរស័ព្ទលើកថាឡាញ់បាទឡាញ់លើបាទឲ្យមិនមើលបាទអញ្ចឹងតម្លៃល្អបងបាទតម្លៃល្អ Air 2សំមើមានបងអត់អីទេបាទអញ្ចឹង 10.5 នេះគឺមានអូបឡឺនៅខាងលើ2បងប្អូនចំណាំខាងលើមាន2មានរុនមិចកានីមួយនិងមានរុនកានីមួយបើសិនជាឆ្នោតអញ្ចឹងគឺមាន SIM បាទបើអត់ឆ្នោតលៀនអញ្ចឹងគឺ Wi-Fi ហើយខាងក្រោមក៏វាមានអូបឡឺ2ដែរអញ្ចឹង4តែចំពោះឲ្យក្រោមវាគឺ 10.5 មិនមែន 9.7 ទេបាទអញ្ចឹងបងប្អូនតែចង់បាន 10.5 នេះគឺ grade មែន grade A បងសំទោសបាទប្រអប់បាទអញ្ចឹងមានការធានាជូន3ខែបាទអញ្ចឹងខ្ញុំដាក់តម្លៃជូនល្អបាទ V30 Plus មានមក V30 Plus មានទេយើងអត់បាទ V30 Plus ខ្ញុំអត់ខ្វល់ទេបងរាប់ឲ្យដើមលក់ឲ្យបងតាម108ដុល្លារទេបងបាទ 450X បងហើយនឹង11 Pro Max មក1135និង1145តាមពណ៌បាទ F8 160 8 Plus បាទលក់ឲ្យបងតែបាទ 8 Plus លក់ឲ្យ 1400 បាទសំទោស380 390ទេបង380 390តោះអញ្ចឹងខ្ញុំដាក់ទៅឲ្យបាទ 10.5 បងខ្ញុំទៅសេតម្លៃតែម្ដងបាទថ្ងៃមុនចែកបាន2រង្វាន់ដែរបងបងគាត់យកបាត់អស់ហើយបាទសំទោសបងប្រុសដែលគាត់យកថ្ងៃមុននឹងយឺតដឹកគាត់គាត់ស្ដីឲ្យចង់ងាប់ដល់ហួរបាទតោះលក់តែ350ដុល្លារទេ350បងបាទចូលចិត្តមើលការបងឡាយបាទរបស់បងគឺល្អសម្រាប់អ្នកចង់ទិញទូរស័ព្ទអូខេអរគុណច្រើនបាទសំទោសបងអជីវិសិចអត់យកទេបងកូនអត់ស្រឡាញ់បាទសំទោសបងប្រុសអត់អីទេបងបាទអាហ្នឹងលើកទី1បាទសូមមើលបាទចាំតិចពណ៌ខ្មៅបងពណ៌ខ្មៅអា Tab E ហ្នឹងខ្មៅដែរ Air 2 128G 185បាទមានស្រោមជូនបងឯងដាក់ឡា Air 2 128G មកខ្ញុំរៀបជូនអេបើយើងអាមានស្រោមអស់នៅ Air 2អានេះអត់ហែកសៀលខ្ញុំហែកហ្មង
បាទមានបងមាន1170អត់ទេបងខ្ញុំលក់តែ1135 1140ដែរបងបាទ Pro Max 64G 1135និង1145បាទពណ៌1135ពណ៌ Gold 1145គឺពណ៌បាទពណ៌ Green បាទ Air 2ចូលដោយចូលមើលក្រោយគេបាទ Air 2បង Air 2មិញលក់ឲ្យបងមានបង160បើបងយក 128G មានសរុប185បាទនេះគឺថេបបាទបងក៏សួរថេបនេះគឺថ្មីបងណាបាទភ្ជាប់ជាមួយនឹងឆ្នាំងសាក់ស៊ីន1និងក្រដាសជូតមាត់1បាទនឹងសលៃអនាម័យមកជាមួយបងបាទផ្លាស្ទិកបាទមកជាមួយអញ្ចឹងលក់ឲ្យតែបាទតម្លៃលក់ឲ្យប្រហែលលក់ឲ្យតែ110ដុល្លារទេ110ដុល្លារបាទសុំមើលទៅវិញក៏ពិសេសក៏អត់មានដែរបាទ iPad នឹងផ្ញើឲ្យថ្ងៃនឹងបងបាទបានអូនបានអត់អីទេ iPadបងណាក៏យក iPad មិញតែមើលតាក់ទងគាត់ផងភ្លាមភ្លាមបាទប្រទេសអីបងអានេះដូចជាអាមេរិកតែបងអាមេរិកយកបានមើលប្រទេសដែរប៉ុន្តែมันលិចมันខុសពីអាមេរិកទេបងនិយាយទៅបាទ8 plus ក៏មានដែរបាទ X មាន450 470 iPhone X បាទអញ្ចឹងក៏ឡងផុតទៅសម្រាប់បងដែលគាត់យក Air 2មិញមានអ្នកដាក់លេងនៅរត់ Air 2មានអ្នកដាក់លេងនៅនេះបាទពីនេះកាត់ដាក់កណ្ដាលនេះមកដាក់ហើយចុះ Air 2 Wi-Fi បង160យកអត់បង160បាទ160យកដាក់លេខបាទខ្ញុំថ្ងៃនេះក៏មាន Air 1មួយទៀតដែរបងបាទ Air 1 120អឺតំទោបាទ120ដុល្លារទេបង120ដុល្លារមានមួយទៀតបងណាត្រូវការ Air 1មក120ដុល្លារដាក់លេខបងមកដាក់លេខតម្លៃល្អជូនបាទសំតោទៅមើល 128G អត់បានយកមកទេមានបន្លែជាប់នៅទូដៃដែរជាប់នៅទូដៃបងអធិស័យបានមកអត់យកមកទេបន្លែបងអូខេដឹងឲ្យខ្ញុំមានទុកឲ្យតែម្ដងបាទអញ្ចឹងទៅហើយ Air 1ក៏មិនត្រូវ Air 2ក៏មិនត្រូវ Pro 10.5 ហ្នឹងក៏មិនត្រូវដែរបាទអញ្ចឹងខ្ញុំដាក់សំតោបាទ A7 2016បងបាទបងក៏ដាក់អីគេមករត់ហ្នឹងអត់យល់អីគេលេខសាមអត់យល់បាទនេះលក់ឲ្យតែ70ដុល្លារទេបងរត់មុនខាងលើគាត់សួរអីគេនោះប៉ុន្តែភ្លេចបាត់ហើយអូអាមេរិករបស់អីគាត់សួរបាទ70ដុល្លារទេគាត់លេខគាត់ទៅសួរគាត់បាទនឹងមានត្រណប់ SIM នឹងអីគេបងអត់មានតោបស៊ីមែន original បង original បាទ M8 plus ស្អាត210 220បាទអញ្ចឹងទៅហើយបងបាទទៅហើយមានតែប៉ុណ្្នឹងទេ70ដុល្លារ A7 2016មកឲ្យថោកមែនតើអូបងប្រមាញ់គាត់សួរអាគាត់សួរអីគេអឺ120អូខេបាទសី5អរគុណច្រើនបាទសី5ថាសី5 iPad A3 16មានបង A3 16មានមានបងអត់អត់ទេ A316 បងយកតែ55ដុល្លារទេដាក់លេខថ្ងៃមុខចុះអាក្មេងទិញ58ហ្នឹងឲ្យលុយហ៎ហ៎ដាក់វិញហ៎បាទកូនក្មេងអាយុ8ឆ្នាំនៅផ្លូវ3ឲ្យ6
បាទកំងកំង A316 ម៉ាញ់បន្តិច1ហូចិតសួរណាយុប៉ុន្មាន8ឆ្នាំកំងទូរស័ព្ទ1សួរយកទៅអីប្រើខ្លួនឯងអឺសួរបានលុយមកពីណាថាប៉ាឲ្យហើយប៉ាឲ្យមិនបានលុយច្រើនម៉ាក់គាត់ថាគាត់ខំសមបានប៉ុណ្ណឹងគាត់មើលម៉ាញ់បន្តិចរហូត8ឆ្នាំមើលទូរស័ព្ទមើលម៉ាញ់បន្តិចឡាយអើយអញហូចិតមកបាន110 FE អត់យកទេបងប្រុសគាត់ដាក់អីអត់ស្អល់ចិនណោះដាក់ស្អីគេបងប្រុសអត់ស្អល់ចិនណោះដាក់អញ្ចឹងដឹងណាគេយកអីអើយបងឯងបងបាទ P9 plus តែខ្ញុំប្រាប់បងមិញតែមកាយឃើញនេះបងមកលក់ឲ្យប្រហែលគឺខ្ញុំលក់ឲ្យបងតែ105ដុល្លារទេគាត់យកអីគេស្អល់ចិនបាទនឹង A818 ខ្ញុំលក់ឲ្យតែ75ដុល្លារទេមុនលក់8ឥឡូវលក់75ទេបងបាទចង់បាន iPad 1បងអូខេ iPad ខ្ញុំនៅសល់មួយដើមបង 64G តម្លៃលក់ឲ្យតែ160ដុល្លារទេបង iPad Air 2បាទហើយនឹង Note 8 Note 9ក៏មានដែរ Note 8 Note 9 320បាន 1164G ក៏មានដែរបងម៉ាហើយបន្តមកទៀត Oh my god បាទនៅសល់ A7 បាទ17លក់ឲ្យតែ95ដុល្លារទេ A7 17 95ដុល្លារ 1164G 99អត់មានទេបង 1164G គេលក់តែ700ជាងទេបណ្ដាញខ្ញុំអត់យកមកលក់ទេបាទបងសួរមួយតំណប់ SIM អឺបងមែនតំណប់ SIM ទេស៊ីនមកខ្ញុំអត់លក់តំណប់ SIM តំណប់ SIM មិនតំណប់ឯងខ្ញុំលក់ original ខ្ញុំអត់លក់នេះទេខ្ញុំមិនលក់អាស្អីគេជាប់ឡុកជាប់អីទេបងអត់លក់ទេបងយ៉ាច្រឡំមិនតិចអត់មិនដូចចឹងទេបងអត់លក់ចឹងទេបើថាតំណប់គឺលក់តំណប់ហ្មងបាទបើសិនជាជាប់ឡុកប្រាប់ថាលក់ជាប់ឡុកហ្មងអត់លក់ចឹងទេបងសាក់សួរគេអឺសាក់សួរបងនៅក្នុងបាទនៅក្នុងការ line នឹងប្រហែលអ្នកនេះគាត់ស្គាល់បាទ iPhone 864យប់នឹងបងបាទយប់នឹងតែប្រាប់តម្លៃបងចុះបាទ200បាទបើបងយកលក់ឲ្យតែ250 270ទេ250 270បាទអរគុណបងប្រហែលនៅសារថ្មីមិញគាត់ជួយយក iPhone 8ប្អូនមកដើមអរគុណច្រើនមែនទេបាទនេះ95ដុល្លារបាទសម្រាប់យប់នេះបើត្រូវការកុំភ្លេចដាក់លេខឲ្យហើយបាទមានតម្លៃនឹងដែរអីមានបងតម្លៃល្អបាទស៊ីមប្រមាណស៊ីមតែមួយទេបង F8 plus 64ដូចយក X មកសិនមកស្រួលនិយាយគ្នាបាទនឹង X 420 68ដុល្លារបាទ68ដុល្លារមានអា50អត់មាន A5 15 50បងស្រីមានកាទិញមួយឥឡូវខ្ញុំនៅសល់ពណ៌សមួយលក់ជូនបងតា50ដូចគ្នាបងត្រូវការដាក់លេខអានិតលប់ចុះអានេះអ្នកលីលប់ស្គាល់បាទតោះទៅទៀតបងសម្រាប់បងចង់បានតម្លៃល្អគឺមានមកយក150បានអត់បានទេបង160អស់ហើយបាទសិច plus 64G នៅសល់មកដើម135បាទនឹងនេះបង55ដុល្លារបាទខ្ជូរសវ៉ែនខ្ជូរសវ៉ែននេះល្អមែនតើហេតុអីមិនទិញខ្ញុំឆ្ងល់ហើយបាទតែ55ដុល្លារទេបងបងចង់បានពេល F9 plus អត់មានទេបងខ្ញុំមានខ្ញុំលក់ឲ្យ175ស៊ីម1បងរបស់កូរ៉េ A77 បាទហើយនឹងទៅ M plus មានបងតម្លៃ 32G បាទខ្ញុំប្រាប់បងមិនអញ្ចឹង32200នេះអត់បានទេ90 105បងអើយសំទោសបងអើយអានឹងគេតោះថ្លៃម៉ានអ្នកអី
បាទខ្ញុំដាក់នេះជូនបងមួយណាបងណាបាទ3ដើមខ្មៅទាំង3 J737 បាទ J737 នេះតម្លៃល្អហើយមានការធានាជូនត្រឹមត្រូវបាទ RAM 6128 Rooster Samsung បងមាន RAM 6128មានបាទដូចជា Note 9បងលក់ឲ្យបងតែ320ទេបងណាយកអា J737 នេះអត់ខុសទេដោយសារវា2019បាទសិចផ្លាស់ខ្ញុំមានបាទនេះ2019បងមកតម្លៃល្អមែនទែនសម្រាប់បងថ្ងៃនេះ2019លក់តែ78ដុល្លារបាទសុំមើលខាងមុខបន្តិច50បាទខាងមុខវាស្អាតទេបងស្អាតទេបងណាបាទស្អាតល្អប្រើទេបាទនេះ A5 2015បងប្រុសបាទ Q7 RAM 332 55 V50 អត់មានទេបាទ732មានហៀបាទ G6 ស្អាតល្អប្រើអញ្ចឹង78ដុល្លារទៅហើយបើបងត្រូវការខ្ញុំឡងទៅមុខឲ្យបងបងទូរស័ព្ទបងបោះដុំដែរអត់អត់បោះដុំទេអូនអើយលក់តែយាយទេលក់តែយាយឲ្យភ្ញៀវតាមខេតហ្នឹងចាយឲ្យគាត់បានប្រើទេបងប្រុសណាខ្ញុំសូមអធិស្ឋានកុំអន់ចិត្តកុំខឹងមួយបងអើយបាទអញ្ចឹងខ្ញុំផ្ញើលុយតាមលេខណាបាទលេខដែលវេលុយគឺលេខ076ក្រែ98វេដង086 45 12 12បងសូមមើល77អត់មានទេបងអធិស្ឋានអត់បានយកមកដាក់ឲ្យមើល line ទេប៉ុន្តែបងយកលក់តាម170ដុល្លារទេបាទថ្ងៃនេះខ្ញុំមាន iPhone 6បាទ iPhone 6ប្រមាណទៀតខ្ញុំមាន iPhone 6ចំទោះបាទ2ខ្ញុំមាន4គ្រឿងបាទ iPad 10.5 ហ្នឹង 64G បាទបងប្រុសសួរត្រូវបាទគឺ 64G ទេបងប្អូនអត់មាន 128G ទេបាទហើយក៏ផ្លឹកបញ្ជាក់ប្រាប់គាត់ថា 64G ណែដាក់នេះទៅណោះរឹតដាក់នេះទៅណោះឲ្យទុកខោទៅបាទអញ្ចឹងខ្ញុំទៅលេខបន្តហើយបងប្រុសណាបាទ A10 នៅតែជាង400 view ដែរ iPad Air 2 iPad ហ្នឹងគឺតោះខ្ញុំឡើងយកអញ្ចឹងកំតាណាខ្ញុំយក Air 2មើលណាអាសំទោ Air 2 Mini 4មកសំទោបាទនេះគឺ Mini 4បងបាទ Mini 4បាទ Mini 4នេះគឺ 128G ប៉ុន្តែ Mini 4នៅលើដៃខ្ញុំនេះគឺ Grade A តែអស់ហើយថ្មីទាំងអស់តែម្ដងអត់មានស្ទើរសូម្បីតែមួយសៃសក់ហើយ model នេះគឺប្រើ SIM Wi-Fi ជាមួយគ្នាហើយ memory ដល់តែ 128G បាទអញ្ចឹងបងប្អូនត្រូវការបាទត្រូវការដាក់លេខទូរស័ព្ទខាងក្រោមមួយដាក់ថា Mini 4បាទអញ្ចឹងខ្ញុំសូមដាក់ Mini 4នេះមួយសិនហើយខ្ញុំដាក់តម្លៃជូនបងប្រុសអញ្ចឹងខ្ញុំមិនបាច់ដាក់ជីខ្ញុំដាក់តែតម្លៃបងប្អូនយល់ហើយបាទប៉ុន្តែបញ្ជាក់ជូនណា Mini 4នេះបើបងត្រូវការយកខ្ញុំមានបាទផ្ដល់ជូនឆ្នាំងសាក់ស៊ីនមួយជូនបាទណាស៊ីនមួយ Note FE អត់មានទេបាទ230ដុល្លារមានឆ្នាំងសាក់អត់ឆ្នាំងសាក់ខ្ញុំលក់តែ220ដុល្លារទេ220ដុល្លារបាទអញ្ចឹងខ្ញុំដាក់តម្លៃជូន2ណាតិចអត់ដឹងរឿងបាទ iPhone 8 250បងសូមមើល8 Plus 8 Plus ក៏មានដែរ A10 5G មាន
S10i 3 ហ៎បងអញ្ចឹងចាំតកតងតន្តិចបាទ XS256 បួក620 660បាទ620 660បងហើយនឹង7 Plus ទៅវិញប្លាបបងយកលូឲ្យ12.8320វាជាប់កបាទ50ហ្នឹងព្រីអីខ្លះបងអត់មានអីទេមានតែទូរស័ព្ទបងទិញឆ្នាំងស្អាតមួយទៅតែ10000ទេបងកន្លែងបងអូនបាទអញ្ចឹង220អត់មានអីទេមានអានេះបើយកបាទមានគ្រឿងជូន230បាទអញ្ចឹងសម្រាប់តម្លៃនេះគឺអស់ហើយអញ្ចឹងមាន5គ្រឿងបងបាទបញ្ជាក់ជូនមកណាអាមេរិកបងអាមេរិកបាទថ្មីណាបងថ្មីមែនតើម្ដងថ្មីមែនតើបងថ្មីមែនតើម្ដងបាទក្រេត A មកសេតជូនបាទមីនី4អត់មានមីនី2ទេយ៉ាចូលមើលទៀតណាទីសេតយកក្ហមបាទអូខេអត់ដល់ឯកតលេខនោះស្រីរត់យកក្ហមអត់យ៉ាខុសពណ៌ហោះអីហើយអញទៀតបាទ7 Plus 128G មានមកពណ៌ខ្មៅលក់ឲ្យបងតា320ដុល្លារបាទមានមួយគ្រឿងមួយសេតអញ្ចឹងខ្ញុំទៅបន្តបាទគឺខ្ញុំបង្ហាញជូនគេហៅថា iPhone 6នេះខ្ញុំមាន54គ្រឿងទេបាទបង iPhone 6 16G បងបញ្ជាក់ជូនបើបងយកគឺអត់ខុសទេខ្ញុំធានាជូនថាมันខុសមូលហេតុទេបានថាมันខុសគឺល្អបាទល្អប្រើមែនទេបាទនេះគឺ iPhone 6 16G ណានៅលើដៃខ្ញុំនេះ 10.5 អ៊ីងបាទមាន iPhone 10.5 មានណាបងស្រីបាទប្រអប់តែម្ដងប្រអប់បាទលក់ឲ្យតែ350ទេបង350ដុល្លារបាទនេះគឺប្រភេទ model តម្លៃល្អមែនទេបងអានេះគឺ iPhone នេះបងតម្លៃល្អថ្ងៃនេះមើលទៅពេលថ្ងៃជួយសៀមួយសិនបងបាទអញ្ចឹងខ្ញុំដាក់អត់បានដាក់លេខទៀងជូទេតែដាក់តម្លៃឲ្យតែម្ដងបាទ616G បាទ350ទេបងអា 10.5 នេះបាទ Air 228 Do Mini 4បាទដូរទៅបងមកមកចាំនិយាយគ្នាអត់អីទេឌីណាងទិញហើយបងប្រុសថាទេបាទនេះគឺសិច 64G សិច 16G តែ 75 ទេមិនឬក៏មកទឹកបង50មកទឹកទេបងបាទ8 Plus ក៏មានដែរលូឲ្យបង370ទេបាទអញ្ចឹងទៅហើយបាទ 10.5 មកទៅ X450 បងមាន X450 470ដាក់លេខមកបងឲ្យជប់ខ្ញុំនឹង Live បន្ថែមយូរបាទនេះគឺ 16G លក់តែ75ដុល្លារទេ 16G បងអើយបាទបាទនេះបងនេះបាទនេះបាទស្អាតត្មងបងស្អាតត្មងកុំឲ្យខាតពេលបងកុំឲ្យខាតពេលដាក់មក Mini 4បាទមានមក Mini 4ប្រាប់បងមិញហើយ200ជាងដុល្លារទេខ្ញុំប្រាប់មិញអញ្ចឹងទៅហើយបងបាទទៅហើយបាទ 10.5 មានមកមានខ្ញុំប្រាប់ឲ្យមិញបាទទទួលបានហើយបងបានទទួល iPad Air 2ហើយនៅបងអញសុំទោសបងទ្រនាប់ស៊ីមនឹងមានគេបងឃើញគេលក់ច្រើនណាស់ខ្ញុំទិញ iPhone បងរហូតទិញ S7A តប្រើគ្រឿង iPhone ហ្នឹងបងល្អប្រើណាស់បាទអរគុណច្រើនអត់ទ្រនាប់ទេខ្ញុំលក់ស៊ីម
បាទអីបងតិចអឺ smart បាទ smart នេះយកមួយបាទវាបាទអូខេហើយនឹងអឺ6S $70 ដុល្លារទេបាទអានេះគឺ75ដុល្លារ 16G បាទកលែងមកមើលប្រភេទបន្តបងបាទអឺខ្លាចកូនបីនោះទិញមកមែនសួរវាវាមាននិយាយអមមាត់ទេអត់មានអមមាត់ទេបងប្អូនមកអាចំលុយយូរហើយទិញមិនតិច8ឆ្នាំចោះទិញទូរស័ព្ទ65យក5អត់បានទេបងតម្លៃ75បងយក2ក៏អត់បានដែរព្រោះខ្ញុំលក់តាមដើមជូនទេបាទសម្រាប់អតិជនរាយទេបាទទូបងយក5គ្រឿងក៏75ក៏ខ្ញុំមិនលក់ដែរខ្ញុំលក់តែមួយគ្រឿងជូនបានជូនបងប្រុសទេដើម្បីកូនហ្នឹងបាទអញ្ចឹងអធិស្ឋានបងក៏អន់ចិត្តជាមួយមិនតិចបាទ75នេះខ្ញុំលក់ជូនតែមួយគ្រឿងទេបងចង់បាន5គ្រឿងសុំ65សុំ65ក៏ខ្ញុំអត់លក់ដែរហើយ75ដុល្លារហ្នឹងបានមួយគ្រឿងទេបងបញ្ជាក់ជូនបាទ G5 ក៏អត់មានដែរបាទបងមានដោះត្រណប់ស៊ីមអត់អល់អត់ទេអត់លេងចូលអត់លេងចូលទេត្រណប់មិនត្រណប់បាទ55ដុល្លារ55ដុល្លារនៅផ្លូវ3ឲ្យ6បងប្អូន8ឆ្នាំឯងទិញអនឡាញចុយមកសើហ្មងកូនស្រីទេណាមិនមែនក្មេងប្រុសទេណាក្មេងស្រីបានលក់តែ55ដុល្លារទេ8ផ្លូវ3ដល់95អា75ហ្នឹងសូមមើលខាងមុខបាទខាងមុខបងខាងមុខស្អាតបងស្អាតនៅកប់ស្រូវបាទវិសាយកម្ដងដែរនៅកប់ស្រូវអត់ទេហើយមានមានចូលចូលអីគេចិត្តប្រាំប្រាំប្រាំមកវិញបាយជីមានណាគេណាគេយកបាទអញ្ចឹងតើអីបងបងខ្ញុំសួរច្រើនណាស់មានគ្រឿងស៊ីនអត់មានតែធម្មតាទេបងត្រូវការទិញថែមថយលុយតាមនោះព្រោះកន្លែងខ្ញុំខ្ញុំលក់តែទូរស័ព្ទទេគាត់ថាសម្រាប់បងដែលគាត់ចង់ទិញបន្ថែមគឺខ្ញុំមានជូនគាត់បាទមានជូនគាត់អញ្ចឹងយើងប្រើសេវាឲ្យម៉ូតូឌុបជួយទិញឲ្យទេបាទសម្រាប់ខាងបងមានតែទូរស័ព្ទទេបងខ្ញុំចង់អត់តាន់មានលុយបាទអរគុណច្រើនបងបានហើយមិនអីទេអរគុណច្រើនអឺបងដាក់ឲ្យខ្ញុំបាទបានលឿនហងហើយហៅឈ្មោះផងសុនីតាបងមានដាក់អូបងសុនីតាបាន A5 បាទ A5 15ឯណាបាទអរគុណច្រើនឡាយកោហ្មងខ្ញុំបាទតើបងត្រូវការ A3 16 55ដុល្លារសូមបីតែក្មេងក្មេងអាយុ8ឆ្នាំវាចេះទិញអនឡាញទៅហើយបាទហើយដាក់សេវាដាក់អីវាយល់ទាំងអស់និយាយមកយើងមានអាក់មិនតិចទេអញ្ចឹងបងប្អូនគួរតែអាប់ដេតឲ្យតន់បាទយុវវ័យសម័យក្រោយនេះគឺអាប់ដេតខ្លាំងហើយអញ្ចឹងអ្វីដែលចាស់ចាស់ដូចចៅA5 A3 16បាទ G7 អត់មានទេបងហើយនឹង8ផ្លើលក់ឲ្យបងតែថ្ងៃនេះលក់ឲ្យត្រឹមតែបាទ390ទេបាទខ្លួនចាស់ខ្នោតតឹងខ្នោតតឹងនឹងទិញរាល់ថ្ងៃត្មងលេខពួកអ្នកខ្នោតតឹងសំទោសបាទអ្នកខ្នោតតឹងទិញរាល់ថ្ងៃពួកខ្នោតតឹងព្រៃតឹងខ្នោតតឹងព្រៃតឹងរាល់ថ្ងៃនេះបាទខ្លួនចាស់បងឲ្យយកពណ៌យកពណ៌ខ្មៅវិសាយកពណ៌ខ្មៅវិសាយកពណ៌ខ្មៅបាទពណ៌ខ្មៅបង iPhone 6
នឹងសិចសិចនឹងគឺភាគច្រើនតែពណ៌ខ្មៅទេអត់មានអីក្រៅពីខ្មៅទេបងអឺសម្រាប់បងណាដែលចង់បានពណ៌អសបងណាបាទ55ដុល្លារដូចគ្នាបងនេះ55ដុល្លារដូចគ្នា A3 2016បាទ55ដុល្លារដូចគ្នា A818 XR អត់មានទេ Note 8មានប៉ុន្តែអត់បានឡាយបងអីអត់បានយក Note 8មកឡាយប៉ុន្តែមានមកណាត្រេបឡាប៉ាជាល្អមែនអ៊ីនធឺណិតអីណាណៃអូយបងមិនដឹងសារទេក៏គេដឹងថាកន្លែងខ្ញុំលក់ថោកឲ្យរបស់ល្អដែរបាទគាត់ថាពេលខ្លះវាមានបន្តិចបន្តួចមួយចំនួនទូចទេបាទតែប៉ះពាល់ក៏មិនដែរគាត់ថាបើប៉ះពាល់ក៏ខ្ញុំជួយដោះស្រាយគាត់ដែរខ្ញុំមិនដែរបាទខ្ញុំមិនដែរមកគេតើវាម៉ួយទេបាទសូមបីតបងមួយនៅបាត់ដំបង Note FE ហ្នឹងក៏ខ្ញុំឲ្យនេះគាត់ដែរខ្ញុំខាតមិនដែរខ្ញុំសុខចិត្តជួយគាត់ចុះបាទធ្វើមិនខ្មិចវាម៉ួយទៅហើយបាទមាន ATC មួយលក់ឲ្យទូទាំងទីបង ATC នេះ Thai C សេរីក្រៅ Thai C បាទគេយកមកដោសេរីទេបាទមិនមែនលក់សល់ទេបងគេដោសេរីទេថៃគោលណាស់ណាស់ណាស់មកនេះមកអឺហើយបាទគេទៅសបស៊ីនទៅប៉ុណ្ណឹងដែរមានទៅណានេះក្រេតអេគេគេសេ A2 ដងដប់ហ្នឹងអូអញ្ចឹងធ្វើមិនឲ្យគាត់ទៅទិញសបដោអញ្ចឹងមកលក់សបស៊ីនឲ្យលក់មិនបានហ្មង55បាទសែនសុកអរគុណចា៎មើលមិនឃើញក្រេត A2 ដងទេថាអូយណា55ដុល្លារសែនសុកអឌិតបាទសេចក្លើលក់មិនខ្មិចបងលក់ឲ្យបងតែបងនៅសែនសុកដាក់លេខមកអញ្ចឹងហ្មងលេខបងឯងអត់គ្រប់ទេហើយនឹងសិចផ្លើ140 138 X 45 46បាទអញ្ចឹងអានេះខ្ញុំលក់ជូនបងខ្ញុំដូរយកអាហារ5មិញបាទបងស្រីកំសាវ៉ាពេកដូរលឿនម៉ែអានោះល្អហើយមិនយកហុកនេះ5មីអា1 A3 1 A5 ហ៎បងបាទអូយសុំទោសស្រី88ដុល្លារបាទមានឆាងសាក់ជូនមួយបាទខ្ញុំចាញ់ខែតឥឡូវហើយបងអេហើយយកអីកូននៅបងមួយនេះបាទបងអើយជាសាយបងជាសាយអឺតែតែតិចដល់អានេះអ្នកកូនទេបាទ8 + 128 256បងអានេះ88ដុល្លារបាទហើយនឹងចាំតិចបងខ្ញុំបង្ហាញទៀតនេះលើហើយចាំផ្លែអានេះ72ដុល្លារទេបង72ដុល្លារ72ដុល្លារទេបាទ complete ផ្ញើ iPad មកសៀមរាបផងដាក់លុយមកហើយមកបងប្រុសអើយអត់ទៅណាទេអឺអាខុនជីទៅហ្មងហ្មងអាខុនសាខាខុននេះមកវាទៅខុនអត់ដឹងណាណាអាគុនដាក់អីគេមួយបាទនេះគឺអឺ Nova C បង115ស្លាញ់សបងអូខេបាទ115 Nova C បង115បងនូន8ចង់ដូរយក X ថែមបានបាទ V30 plus បងណាបាទ108 ATC យកណា ATC បាទ ATC យកខ្ញុំនៅចិត្តសែនសុកទេបងបាទ
លើក្រៅកប់ស្រូវអត់ទេតែខ្ញុំនៅភ្នំពេញថ្មីបងចាខ្ញុំឲ្យបងខ្ញុំយកឲ្យខ្ញុំនៅភ្នំពេញថ្មីទេតែខ្ញុំបាទសារទេហុយស្តុកសារទេហុយបងអានេះ108ដុល្លារ V30 plus CM9 បងសម្រាប់ CM9 ថ្ងៃចាំមួយផ្លែតបងមួយតាក់បងមួយតាក់មួយតាក់បាទV30 plus តម្លៃមែន V30 plus តម្លៃល្អលក់ឲ្យមែន108តែទូអំតិចមកដល់ណា108បង108មក Nova C ក៏មានដែរ F9 plus ក៏មានដែរអឺ G6 update បានដែរបងមានអីបាយទិញមកកូរ៉េ update បានអត់អីទេ G6 update ទៅឡើងទៅ SingQ ហ្នឹងដកកាត់60វាទៅកាត់60 65ទៅអឺអានេះ30វាបងបាទ30ដុល្លារ30ដុល្លារបងអឺ G2 នេះ30វាបងដាក់មកស្រួលសេច 64G អឺសេច 16G អូនអូ my god អត់មានអ្នកយកអេវាណប់ប្រាំ V30 នៅស្អាតបងស្អាត108មានម្ដាមទេបងរត់លើកទៅដាក់មានតែម្ដាមទេបង108នេះបាទលក់ឲ្យតែ30រៀលទេអេ5សុំមើលអត់តមានទេលក់តែ30ដុល្លារទេបង30ដុល្លារ Adafight G ក៏មានដែរបងប្រុស Adafight G ចាំមួយផ្លែតបងបាទ Alpha លក់ឲ្យបងធូរថ្លៃបង Alpha លក់តែ40រៀលទេបង Grade A Grade A 40ដុល្លារអឺយក V30 plus ដាក់លេខបងដាក់លេខ40រៀលបង Alpha ធូរថ្លៃអា30យកអូខេនៅដល់30រៀលគាត់យកបាទសិចអឺសិចមាញ់សិចមាញ់75មកសិចមាញ់75សិចអេ plus អត់មានទេបាទ A316 នេះគឺនៅសល់ទៀតមួយដើមទៀតបោះខ្មៅS1 នឹងមានទេបងហើយតម្លៃល្អអូវាយូរចុះទៅចុះទៅបាទអញ្ចឹងទៅបន្តទៀតអូ my god បាទដូចជាអស់ហើយបងបាទដូចជាអស់ហើយអញ្ចឹងខ្ញុំបានបាទមាញ់តិច smartphone បាទសូមថ្លែងអំណរគុណមកបងប្អូនច្រើនមែនទេថ្ងៃនេះក៏ខ្ញុំចង់ live ទៀតដែរតែដោយសារប្រហែលជាត្រូវការដឹកអីវ៉ាន់គេបន្ថែមហើយជួយការងារបុគ្គលិកតិចបាទអញ្ចឹងខ្ញុំសូមបងប្អូននឹងទស្សនានៅយប់នេះបាទសម្រាប់ការ live ផ្ទាល់នៅគេហដ្ឋានអញ្ចឹងបងប្អូនដែលបានហើយប្រញាប់ដាក់លេខបាទប្រយ័ត្នខ្ញុំកុនសែចាញ់ហើយមួយទៀតបើសិនបងអើយជួយឲ្យសហការីខមកខ្ញុំបន្តិចមកឲ្យខ្ញុំមានអឺបងឲ្យខ្ញុំមានបងអត់ទេហ្នឹងហើយបងអត់អីខ្ញុំឲ្យកាត់តាក់តូនតើលើបងស្ទឹងមិនចៃបាទល្អប្រើបង G7 ល្អប៉ុន្មាន160 170បាទ G6 មានអូនដាក់78ដុល្លារយ៉ាទី
បាទអញ្ចឹងវាគ្មានអីផ្លាយសម្រាប់បងប្អូនទេបាទគឺតម្លៃនេះឯងបាទគឺល្អសម្រាប់បងប្អូនចំពោះតំណែងគឺធានាជូនបាទដោយសារបើមិនធានាបើមិនល្អគេមិនធានាឲ្យមួយខែទេបងប្អូនជាយើងស្វែងរកខាងលក់ទូរស័ព្ទណាដែលមានបាទលក់ឲ្យធានាជូនមួយខែបងប្អូនគឺមិនងាយរកទេបាទទី1ទី2សម្រាប់តម្លៃក៏ផ្ដល់ជូនបងប្អូនទទួលបាននៅតម្លៃល្អដែរបាទសម្រាប់បងប្អូនដែលបានយកទៅហើយបាទកុំភ្លេចបាទជួយថែទាំបន្ថែមបាទខ្ញុំមកគ្រាន់តែលក់ជូនហើយនឹងជួយធានាជូនទេសម្រាប់បងការប្រាប្រាស់របស់បងមានបញ្ហានិងមានអីផ្សេងផ្សេងទៀតអាហ្នឹងមើលតាមការប្រាប្រាស់សម្រាប់ម៉ាញ់តិចគឺមិនបោះបង់អតិថិជនទេអញ្ចឹងសម្រាប់បងប្អូនដែលបានជួយទូរស័ព្ទនឹងម៉ាញ់តិចបាទកុំភ្លេចជួយ share បាទនៅវីដេអូនេះទាំងអស់គ្នានិងកុំភ្លេចបាទជួយដាក់ Cipher នៅ Page ម៉ាញ់តិចផងដើម្បីទទួលបានព័ត៌មានថ្មីថ្មីនិងវីដេអូថ្មីថ្មីជាពិសេសគឺ Live ដេញថ្លៃរៀងរាល់ថ្ងៃអញ្ចឹងយប់នេះសង្ឃឹមថាទស្សនាដល់ម៉ោង9ដល់ម៉ោង12យប់បើអាចទៅរួចប៉ុន្តែប្រហែលជា11កន្លះ11ទេបាទរយៈពេល2ម៉ោងអញ្ចឹងម៉ោង9ជួបគ្នាកុំភ្លេចបាទជួយ share ផងអញ្ចឹងសង្ឃឹមថាបងប្អូនជួយ share និងជួយចែករំលែកទៅអស់គ្នាខ្ញុំបានមិនទេសូមទោសបងថ្ងៃមុនខ្ញុំអត់បានស្ដាប់ព្រោះដាក់អ៊ីនធឺណិតអូខេខ្ញុំបានមិនទេអរគុណច្រើនសូមជម្រាបលាជួបគ្នានៅយប់ម៉ោង9ថ្ងៃនេះបាយបាយ